សួស្តីអ្នកនរអគ្នាស្វាគមន៍មកកាន់ Channel របស់ Admin ថ្ងៃនេះ Admin សូមលើកយករឿងការ៉េថ្មីមួយមកសម្រាប់ជូនអ្នកនរអគ្នាទស្សនាដែលរឿងនឹងផងដែរមានចំណងជើងថា Secret Ingredient ដែលសាច់រឿងនិយាយអំពីទូប្រដដែលជាកូនមហាសេដ្ឋីជនជាតិការ៉េម្នាក់ហើយគេនឹងសោកចិត្តចោលមរតករបស់គេដើម្បីទៅរកមនុស្សស្រីដែលគេស្រឡាញ់ហើយក៏មិនមែននៅក្នុងប្រទេសជាមួយគ្នាដែរគឺនៅប្រទេសផ្សេងគ្នាហើយបើចង់ដឹងថានៅពេលគេទៅរកមនុស្សស្រីដែលគេស្រឡាញ់ដល់ពីតូចហ្នឹងឃើញហើយហ្នឹងពួកគេនឹងនៅចាំគ្នាបានអត់ស្រឡាញ់គ្នាអត់ហ្នឹងទៅតាមជំរឿនអ្នកនរអគ្នាណាហើយនៅដើមសាច់រឿងនេះផងដែរឃើញបរិសុទ្ធថាម្នាក់ដែលគេកំពុងនៅក្នុងអូហ្វីសរបស់គេហ្នឹងគឺជាទូប្រុសនឹងឯងដែលគេមានឈ្មោះជាភាសាក្រេថាហាជុនហើយស្រាប់តែរំពេចនឹងផងដែរក៏មានអ្នកខមកទូរស័ព្ទរបស់គេអ្នកខហ្នឹងគេក៏បានប្រាប់ថាគេហ្នឹងបានរកជីវិតរហូតទៅចាកាតាហ្នឹងឲ្យហាជុនបានហើយហើយគេក៏សួរហាជុនដែរថាហាជុនហ្នឹងមិនអោចិត្តអីអត់ប៉ុន្តែហាជុនហ្នឹងគេមិនអោចិត្តនោះទេគេក៏បានបើកឡានរបស់គេហ្នឹងបោះពួរយ៉ាងលឿនទៅតែម្ដងហើយសាច់រឿងក៏កាត់មកដល់2ខែក្រោយតែម្ដងនៅឯទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីហើយចុងភៅនៅកន្លែងនេះផងដែរពួកគេម្នាក់ម្នាក់គឺញាប់ដៃញាប់ជើងខ្លះណាស់គ្មានវិណាគេតេទេហើយចំណែកឯអ្នកនៅខាងក្រៅនោះវិញពួកគាត់ញ៉ាំអាហារទាំងសប្បាយរីករាយតែម្ដងហើយចំណែកដែលបរិសុទ្ធម្នាក់ដែលរៀបមហូបដល់ប្រណិតនៅក្នុងកែនេះវិញគេគឺជាមេចុងភៅនៅកន្លែងហ្នឹងតែម្ដងដែលគេមានឈ្មោះថាអារីហ្វហើយនៅក្នុងផ្ទះបាយហ្នឹងផងដែរក៏មានទូប្រុសនៅក្នុងហ្នឹងដែរប៉ុន្តែឈ្មោះគេនៅពេលនេះមិនមែនជាហាជុនទេឈ្មោះរបស់គេគឺចែកហើយនៅពេលហ្នឹងក៏មានចុងភៅម្នាក់មកស្ដីឲ្យគេតែម្ដងដែលគេហ្នឹងអត់ចេះបោកបកានោះទេមកចេះបោកទៅបើគ្នាជាកូនអ្នកមានដែលធ្វើអីបោកបកាឡើងខ្ទេចបការបស់គេតែម្ដងហើយនៅពេលហ្នឹងដែរម៉ាយ៉ានាងឃើញទៅចិត្តពេកចុះនាងក៏មកបរិញ្ញាចែកហ្នឹងបោកបកងហើយម៉ាយ៉ាហ្នឹងគឺជាតួស្រីហើយកំឡុងពេលហ្នឹងផងដែរមេចុងភៅធំជាងគេអារិសហ្នឹងគាត់ក៏បានប្រាប់ថានៅថ្ងៃពុធខាងមុខហ្នឹងគឺមានខាងក្រុមប្រឹក្សាភិបាលហ្នឹងគាត់មកពិសារថាថ្ងៃត្រង់នៅកន្លែងនេះហើយគាត់មកហ្នឹងជាមួយនឹងភរិយារបស់គាត់ដោយសារតែគាត់មកធ្វើខួបកំណើតផងដែរហើយក៏មានអ្នកចូលរួមក្នុងកម្មវិធីខួបកំណើតនឹងផងដែរមានមកតាំងពីអាមេរិកមានអីយោហើយបើសិនជាអ្នកណាធ្វើឲ្យមានកំហុសហ្នឹងក៏មានបញ្ហាជាមួយគាត់ដែរគាត់ដែរចង់ឲ្យកម្មវិធីហ្នឹងគឺមិនឲ្យមានកំហុសសូម្បីតែប៉ុនកញ្ចក់តែម្ដងពីព្រោះអីគាត់គឺជាចុងភៅដែលល្អបំផុតដែលចុងភៅលំដាប់ថ្ងៃ5អញ្ចឹងណាហើយរឿងទី2ដែលគាត់ចង់ប្រាប់ហ្នឹងគាត់ចង់ឲ្យបុគ្គលិករបស់គាត់ដែលជាចុងភៅហ្នឹងគឺនាំគ្នាធ្វើ challenge មួយដែលពីណាគេធ្វើមហូបដែលគាត់ទទួលស្គាល់ហានស្នាក់ដៃម្នាក់ហ្នឹងអាចទទួលយកបានណាគាត់នឹងឲ្យម្នាក់ហ្នឹងយកមកមហូបមួយហ្នឹងយកទៅចូលរួមក្នុងកម្មវិធីខួបកំណើតអបអរក្រុមប្រឹក្សាភិបាលឡើងតែម្ដងហើយដល់ពេលហ្នឹងអារិសក៏សួរចុងភៅនៅកន្លែងហ្នឹងដែរថាមើលទៅពីណាគេតំណងថាអាចជួបជាងគេហើយចុងភៅក៏បានប្រាប់ថាម៉ាយ៉ាមើលទៅនាងតំណងជាងគេប៉ុន្តែគាត់មិនសូវហ៊ានសង្ឃឹមមកទេនៅពេលដែលនាងធ្វើមហូបមិនដឹងជាយ៉ាងណាមួយព្រោះអីការងាររបស់នាងគឺមាត់ចត់ខ្លាំងណាគ្រឿងទេសអីនាងក៏ប្រកែកដែរហើយខ្ញុំក៏បានឮថាដេវីគេក៏បាននាំចុងភៅមកពីក្រុងឡុងផងដែរប៉ុន្តែអារិសវិញគេអត់ខ្វាយខ្វល់ទេគេនឹងធ្វើឲ្យមហូបរបស់គេហ្នឹងឲ្យពួកហ្នឹងស្រក់ទឹកមាត់តែម្ដងលុះដល់មកសម្រាប់អាចុងភៅចុងភៅហ្នឹងធ្វើមហូបឲ្យគេយ៉ាងប៉ណិតប៉ុន្តែខ្លួនឯងវិញម្នាក់ម្នាក់ញ៉ាំតែមីកំប៉ុងទេហើយពួកគេដែរក៏បាននិយាយដើមចែកដែរដែលគេហ្នឹងខ្លាចចែកណាស់ម្នាក់ម្នាក់គិតថាចែកយើងមកពីគ្រួសារអ្នកមានណាហេតុអីក៏មកធ្វើការនៅក្នុងផ្ទះបាយអញ្ចឹងអ្នកខ្លះគិតថាចែកហ្នឹងសម្រាប់មនុស្សអ្នកខ្លះថាកំអោយទៅចិត្តចែកដោយសារតែមានបរិសុទ្ធម្នាក់នោះត្រូវបានជនជាតិកូរ៉េហ្នឹងឲ្យយ៉ាងបាច់មកទៅហើយហើយម៉ាយ៉ានិងមិត្តភក្តិរបស់នាងក៏បានចុះមកថាក៏និយាយដើមគាត់អញ្ចឹងឯងក៏ដកខំសម្រាប់ធ្វើការនៅក្នុងផ្ទះបាយនេះខ្លាំងណាស់ហើយអ្នកទាំងអស់គ្នាស្រញ៉ាំមីទេមានតែម៉ាយ៉ាទេដែលនាងមានបាយប្រអប់ឲ្យពួកគេវិញគាត់ឃើញមហូបរបស់ម៉ាយ៉ានាំគ្នាមករោមអ៊ូតែម្ដងម្នាក់ម្ដងម្នាក់ម្ដងចង់អស់ផុតម៉ាយ៉ាទៅហើយហើយម៉ាយ៉ាក៏មានអ្នកឆាតមកផ្ទះបំណុលនាងតែម្ដងដោយសារតែនាងជាពាក់បំណុលគេហើយមិត្តភក្តិរបស់នាងក៏សួរដែរថាហេតុអីក៏ពួកគេតែងតែផ្ញើសារមកទៀតលុយនាងអញ្ចឹងហើយម៉ាយ៉ាថានាងជាពាក់លុយគេច្រើនណាដោយសារតែនាងខ្ចីដែលមើលម្ដាយរបស់នាងអញ្ចឹងហើយយប់ហ្នឹងគឺនាងចង់ឈ្នះការប្រកួតណាដើម្បីនាងបានប្រាក់រង្វាន់ដើម្បីយកលុយហ្នឹងទៅសងគេហើយគាត់និយាយគ្នាប៉ុណ្ណឹងតោះបានញ៉ាំបីផងសាប់តែមេចុងភៅហ្នឹងហៅចុងភៅទាំងអស់ហ្នឹងឲ្យទៅធ្វើការវិញហើយហួសម៉ោងកំណត់ដែរឥឡូវយើងក្រោយមើល Stella វិញម្ដងនាងកំពុងតែសម្អាតកន្លែងរបស់នាងធ្វើការហ្នឹងប៉ុន្តែស្អាតបើហ្នឹងនៅអត់ស្ងៀមទេនៅអត់សុខទេដោយសារតែនាងអត់មានដៃគូគេហើយក៏ហៅមិត្តភក្តិរបស់នាង Stella ប៉ុន្តែដោយសារតែ Stella ហ្នឹងនាងបានចាត់ដៃគូជាមួយអ្នកផ្សេងទៅហើយដោយសារតែគេហ្នឹងរង្វល់នាងពេកហើយម៉ាយ៉ានាងអត់មានដៃគូនោះទេហើយក៏មានម្នាក់ទៀតហ្នឹងចេញមកគេក៏មានដៃគូរួចហើយដែរគេក៏ចង់ឈ្នះដូចគ្នានៅពេលដែលអ្នកឈ្នះក្នុងកម្មវិធីហ្នឹងគឺនឹងបានខ្លាចជាជំនួយការអីគ្មានពីណាគេហ្នឹងគេចង់ចាញ់នោះទេគេក៏បន់សុំទោសម៉ាយ៉ាដែរហើយនៅទីបំផុតដែរម៉ាយ៉ាគឺអត់មានគូទេគេផ្សេងផ្សេងគឺមានគូហើយមិនគេមកគូមកគូហ្នឹងគេក៏ពឹងប្រាក់សារគ្នាហើយនៅ Stella Hell ha ក៏បានកលេចឃើញចែកហ្នឹងចែកវិញកំពុងទៅភ្លុំស្រោមណៃធ្វើលេលើលើលើគ្មានដឹងអីទេសម្រាប់ចុងក្រោយទៅម៉ាយ៉ាគឺជាដៃគូជាមួយចែកនឹងឯងមេចុងភើមកស្រែកឡើងផ្អល់តែម្ដងតែពួកគេហ្នឹងដល់ម៉ោងទៅចាប់ផ្ដើមហើយហើយគេមានរយៈពេលតែ1ម៉ោងតែប៉ុណ្ណោះហើយគេនឹងថាចាប់ផ្ដើម start ភ្លៀងមកម្នាក់ម្នាក់រត់បំបុកគ្នាយកមកតែម្ដងនាំគ្នាតែយកគ្រឿងសំតរុកសាច់ដែលគេ
ហ្នឹងត្រូវធ្វើម្ហូបរៀងរៀងខ្លួនហើយម៉ាយ៉ាវិញនាងតើអត់តន់គេនោះទេទៅទូទឹកកកវិញក៏អស់អាលីងដែរកន្លែងណាក៏អស់កន្លែងណាក៏អស់ដែរហើយស្រាប់ពេលហ្នឹងមានអ្នកណាលោកដៃមកអ្នកលោកដៃមកហ្នឹងគឺជាជែកនឹងឯងគេមានខ្ទឹមបារាំងមានបកាអីហ្នឹងតែគេយកទុកកាលពីថ្ងៃធ្វើឲ្យនាងសប្បាយចិត្តខ្លាំងធ្វើការបានល្អហើយឥឡូវពួកគេក៏មានម្ហូបដើម្បីសំចំអិនដូចគេដូចឯងដែរហើយហើយបន្តមកពួកគេក្រុមគេនីមួយនួយនាំគ្នាធ្វើម្ហូបទៅតាមជំនាញតាមចំណេះរបស់ពួកគេដែលពួកគេហ្នឹងបកាយចំណែកម៉ាយ៉ាហើយនឹងជែកវិញម៉ាយ៉ានាងធ្វើបរាចំណែកជែកកូនកវាត់វិញសូមបាយតាហានប្លែក៏ម៉ាយ៉ាប្រាប់ដែរហើយនៅទីបំផុតណាក្រុមពួកគេក៏បានចំអិនម្ហូបហ្នឹងបានរួចរាល់គ្រប់ក្រុមតែម្ដងហើយនៅពេលហ្នឹងឆេះរបស់គេពីរនាក់ហ្នឹងកំពុងរិះអ្នកភ្លក់ហើយក៏បានចាប់អារម្មណ៍ម្ហូបមួយហ្នឹងផងដែរឆេះទាំងពីរនាក់ក៏កត់ញ៉ាំទាំងពីរនាក់តែម្ដងហើយក៏សួរថាម្ហូបហ្នឹងជារបស់ពីណាគេហើយម្ហូបមុខនោះផងដែរគឺជារបស់ម៉ាយ៉ាហើយពួកគេក៏ថាម្ហូបហ្នឹងប្លែកណាស់គួរឲ្យចាប់អារម្មណ៍ហើយចំណែកឯកូនកូនក៏វត្តនៅខាងក្រៅវិញពួកគេក៏ពងតារងចាំថាអ្នកណាក្រុមអ្នកណាគឺជាអ្នកឈ្នះហើយនៅពេលហ្នឹងស្តេឡាក៏សួរចែកដែរចែកហ្នឹងមិនធ្វើអីឲ្យខុសឆ្គងអត់បើសិនជាម៉ាយ៉ាចាញ់គឺមកពីចែកហ្នឹងហើយពេលហ្នឹងដែរក៏មានលឺសូស្នូទៀតដែរនៅខាងក្នុងអញ្ចឹងហើយមានក្រុមមួយហ្នឹងប្រកាសជាឈ្នះហើយហើយឥឡូវយើងក៏លើកមើលម៉ាយ៉ាវិញនាងនៅបន្ទប់ទឹកកំពុងតែអង្គុយលុយយំហើយនាងក៏សម្ាយនៅពេលដែលឆេះហ្នឹងដសើម្ហូបរបស់នាងហ្នឹងឆ្ងាញ់ឈ្ងុយចាប់អារម្មណ៍ដសើគ្នាអញ្ចឹងហើយប៉ុន្តែនៅមានពាក្យប៉ុន្តែទៀតប៉ុន្តែរសជាតិហ្នឹងរៀងខ្វះបន្តិចរសជាតិហ្នឹងមិនតន់ដល់ចំណុចហ្នឹងដែលឆេះគេចង់បានទេអញ្ចឹងឆេះគេឲ្យម៉ាយ៉ាហ្នឹងព្យាយាមម្ដងទៀតធ្វើឲ្យនាងខូចចិត្តខ្លាំងណាស់នាងរំពឹងថានឹងបានឈ្នះដើម្បីយកលុយទៅសងបំណុលគេប៉ុន្តែនៅពេលនេះការរំពឹងរបស់នាងគឺខកចិត្តខ្លាំងណាស់ហើយនៅពេលដែលពួកគេហ្នឹងដល់មកឲ្យផ្ទះវិញចែកក៏ចាំម៉ាយ៉ាហ្នឹងនៅតាមផ្លូវដែរហើយគេក៏សុំទោសម៉ាយ៉ាដែលដោយសារតែគេហ្នឹងបានជានាងចាញ់ប៉ុន្តែគេគិតថាម្ហូបរបស់ម៉ាយ៉ាហ្នឹងគឺក៏ល្អខ្លាំងណាស់ហើយម៉ាយ៉ានេះក៏បានប្រាប់វិញប៉ុន្តែអារុយហ្នឹងគេមិនបានគិតអញ្ចឹងនោះទេហើយចែកក៏បានលើកទឹកចិត្តម៉ាយ៉ាដែរប៉ុន្តែគេមិនគិតដោយអារុយទេដោយសារតែម្ហូបរបស់នាងគឺល្អជាងគេតែម្ដងល្អជាងគេឡើង100ដងហើយនៅពេលហ្នឹងគេចង់នាំម៉ាយ៉ាហ្នឹងទៅកន្លែងមួយដើម្បីឲ្យនាងរំហាយអារម្មណ៍ដែលមានស្កាយមានអីឲ្យនាងលេងអញ្ចឹងណាហើយចែកក៏បាននាំម៉ាយ៉ាម្ដងផ្ទះមើលភ័ក្ររបស់គេតែម្ដងហើយផ្ទះហ្នឹងញុំសុខស្កាឡើងខ្ជូតខ្ជូតធ្វើឲ្យម៉ាយ៉ាឆ្ងល់តែម្ដងហើយដៃក៏ចែកដឹងថានាងយកចិត្តសុខស្កាហើយចែកគេថាគេមិនប្រាប់ទេជាអាកំបាំងហើយចែកក៏គេក៏សួរម៉ាយ៉ាវិញដែរម៉ាយ៉ាមើលទៅស្រឡាញ់ស្កាសុខស្ងាត់ជាមួយស្កាហើយម៉ាយ៉ានឹងថានាងធ្លាប់លេងស្កានៅកន្លែងដែលនាងស្រាប់នោះនៅហើយចែកក៏សួរនាងនឹកផ្ទះមែនហើយចែកឲ្យម៉ាយ៉ានឹងនិយាយគ្នាទៅមកហ្នឹងចែកក៏សួររឿងម្ដាយរបស់ម៉ាយ៉ាហើយម៉ាយ៉ានាងក៏បានប្រាប់ថាម្ដាយរបស់នាងបានស្លាប់2ឆ្នាំមុនបាត់ទៅហើយហើយម៉ាយ៉ានាងរៀនធ្វើម្ហូបជាមួយម៉ាក់នាងតាំងពីនាងនៅក្មេងមកអញ្ចឹងហើយបានជានាងចេះធ្វើម្ហូបគ្រប់សពបែបយ៉ាងនាងប្រសពខ្លាំងណាស់ហើយនិយាយចាស់និយាយឡើងម៉ាយ៉ានាងក៏បានប្រាប់ដែរថានាងធ្លាប់មានមិត្តភក្តិជនជាតិកូរ៉េម្នាក់ដែលគេហ្នឹងរស់នៅហ្វីលីពីនហើយចែកក៏គេក៏សួរបន្តទៀតដែរថាមិត្តជនជាតិកូរ៉េហ្នឹងមិនចាយប៉ុន្តែម៉ាយ៉ាវិញនាងអត់ដឹងទេហើយកាលណាងពួកគេក៏នៅទូចទូចដែរនាងអត់សូវចាំទេនាងដឹងថានាងមានមិត្តជនជាតិកូរ៉េម្នាក់ហើយបន្តពីគេនិយាយគ្នាបានមកសតុះមកហ្នឹងក៏ដល់មកត្រឡប់ត្រប់ទៅវិញហើយចែកក៏ខានតែម្ដងផ្ទះភ្លាមគេក៏និយាយទូរស័ព្ទជាមួយលេខាបោះគេតែម្ដងហេតុអីក៏យកគេមកដាក់ក្រៅផ្ទះបាយអញ្ចឹងមួយថ្ងៃគេបកតែបកាទេធ្វើឲ្យខ្លួនរបស់គេទាំងមូលធំក្លិនបកាឡើងពេញខ្លួនទៅហើយហើយលេខារបស់គេវិញក៏ប្រាប់មកវិញថាក្រៅផ្ទះបាយហ្នឹងហើយស្រួលលាក់ខ្លួនពីព្រោះអីចែកគេកិច្ចខ្លួនបើសិនជាអ្នកណាដឹងថាចែកនៅហ្នឹងប្រកាសគេតាមរកចែកទៅវិញហើយហើយគេសួរចែកហ្នឹងបានសារភាពប្រាប់ម៉ាយ៉ានៅប៉ុន្តែចែកគេគឺមិនដឹងថាគួរនិយាយជាមួយម៉ាយ៉ាថាមិននោះទេពីព្រោះអីនាងអត់ស្គាល់គេហើយឡើយហ្នឹងតាមតំណែងទៅគេឲ្យម៉ាយ៉ាហ្នឹងទទួលយកគេជាគេមិនមែនទទួលយកគេហ្នឹងគូ5ជនគឺជាកូនរបស់ក្រុមហ៊ុន B គ្រប់នោះទេលូដល់ស្អែកឡើងពួកគេក៏ដល់ថ្ងៃដើម្បីធ្វើម្ហូបដើម្បីស្វាគមន៍លោកម៉ាឌីវីហើយឲ្យលោកម៉ាឌីវីគាត់មិនមែនតែមកពីអ្នកប្រពន្ធរបស់គាត់ទេគាត់មាននឹងគ្នាគាត់មកជាមួយដែរហើយពួកគេញ៉ាំម្ហូបឡើងយ៉ាងសប្បាយរីករាយតែម្ដងដែលម្ហូបមកឆ្ងាញ់ខ្លាំងណាស់ហើយចំណែកនៅក្នុងផ្ទះបាយវិញមិននុយឲ្យត្រូវចៃហ្នឹងស្រាប់តែមានឆេះមួយហ្នឹងក៏បានយកម្ហូបហ្នឹងយកមកឲ្យភ្លក់ប៉ុន្តែភ្លក់ទៅគឺមិនដឹងថារសជាតិស្អីនោះទេដោយសារតែពួកគេហ្នឹងត្រូវការប្រើតឡូងបន្តែតឡូងរបស់ពួកគេដឹកមកអត់តាន់ពេលនោះទេដោយសារស្ទះចរាចរណ៍ហើយពេលហ្នឹងមិនចឹងភើថាដាក់បន្តិចទៅប៉ុន្តែអារីសវិញគេមិនប្រមទេថាឯងហ្នឹងចង់ឲ្យយើងហ្នឹងបំរើអតិជនរបស់យើងដាក់សម្រាមមកឲ្យពួកគេញ៉ាំមែនហើយអារីសក៏បានបដូរមនុយភ្លាមប៉ុន្តែឆេះនោះក៏មិនអាចធ្វើបានទេគាត់ក៏បានឲ្យម៉ាយ៉ាហ្នឹងធ្វើមុខម្ហូបដែលនាងធ្វើកាលប្រកួតហ្នឹងដើម្បីឲ្យពួកគេហ្នឹងញ៉ាំហើយម៉ាយ៉ាវិញនាងគាត់ទទួលបានថាឲ្យនាងធ្វើអញ្ចឹងនាងបញ្ញាបញ្ញាទៅធ្វើតែម្ដងហើយឌីវីសនោះវិញគាត់ក៏តែញ៉ាំម្ហូបប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេគាត់ចង់មកមើលនៅដល់ចុងភោចំអិនទៀតអូហើយចុងភោនៅខាងក្នុងនេះវិញម៉ាយ៉ានាងរៀបចំមកចំអិនហើយពេលហ្នឹងគេអារីសគាត់មកភ
ลุให้นางอ่ะเนี่ยทำรู้เจ้าหาวติดเจ้าดอกก็ได้กับอันดำพญามายาได้ทำหกครั้งนี้คือสำคัญครั้งก็ตกจัดเลยมายาให้ทราบแต่เป็นนักน้าลูกได้ไปเฮกอดกับอันสไลด์ลูกแชร์แต่มาดองให้กอดเจ้ามอแล้วเงินเหมือนเจ้าหมอกไปไหนเนื้อเต้ก็เมียนจนเจ็ดกระเรนหนึ่งจนเจ็ดอ่ะมาเลยจังไงมอจะหมดพอได้จนเจ็ดกระเรนนั่งไปนั่งเช็คสกอร์แล้วเก๊คอมสตุกกับครูหลังเลื่อนทัวร์ไอเมนก็มาบอกกล้องมวยที่แหละโจนมน้องบัตรให้ให้น้องไปนั่งได้เชลอาริเฮกอดกับอันตัดตัวแล้วเงินเดวิดไอเดวิดไปเนี่ยกอดกับอันนายน้อมจังเพิ่มบอกกอดพอได้ให้กอดได้กระซ่ามาหอบอาริเฮงกูช่างงานช่างงานครั้งอ่ะให้จังเพิ่มเดี๋ยวมอจะหมดกอดตั้งมอตั้งไปตีกรงลงแต่เกนั่งงานมอตัดตัวไปได้บอกเก้ให้จำนายมันได้ใส่หน่วยเนี่ยเนี่ยงกอดเจจังเพิ่มได้แต่เนี่ยมอไปบันเตกเร่แต่เนี่ยเมนชูท้าชาลินซองให้เนี่ยงกอดตัดซ่ามาหอบบอกอาริเฮนั่งงานอย่างเดือดตัดซ่าแล้วมาหอบสมัยโบราณเกสังคมทาเมียนมาหอบจังงานในบทเตกเรให้ขยมมากกว่าจองพลุสนาได้บ่แชได้ได้มาหอบนะได้ยำเตอร์เท่าไหร่ยังเมียนอารมณ์ทายยังเงินนักเตะแต่มาดองให้แล้วยังกะเลยมาเมื่อมายาไปมาดองเนียงโยมาหอบบอลเนียงมาจำอันหายนั่งไปนั่งเจ้าก็เกยโจมองว่าทำเมียนปั่นหายบัดแต่มาตอนมันใหญ่ไปพองนั่งทราบแต่เมย์จองพลอาริสนั่งกอดบานหมอกดองแต่มาดองทำมาหอบบังรุยรอไล่แม่แน่ก็โยตือตะตู้ล้างพยิวแต่มาดองให้น้องไปได้เกยเลิกมาหอบเราขังคราวนั่งไปเนี่ยเราขังน้องว่ายังมันดังใหญ่ไอ้โนเต้ชลัยชลาชลัยชลาเป็นนางง่ายให้น้องไปได้มาหอบด่าตาเอายำจังง่ายมันเนี่ยมันแล้วกูเดาสาวจะช่างงานคลังง่ายให้น้องไปน้องก็แชร์อะไรที่แกกับบ้านสู้เติมชารินท่านนางง่ายก็จะมาหอบได้ในจังบ้านแม่ท่านชารินท่านนางง่ายคือนางง่ายจังมารู้จิตนั่งให้โปเกมันเนี่ยมันแล้วยำมาหอบนางหายคือบ้านเตะได้ออบออไอแชร์อะไรแต่มาดองให้กับน้องไปนางได้เป็นนางคลังน้องก็แกสบายใจไว้ง่ายท่านเมื่อเติมอัดเมรุไอกัดล้างเต้ปั่นตายใจดอนไอ้ย่อเนสไรบอปอนบอดาวีนางงานสัตว์ตะกอดนางงานด่ามามัดจังกรอยเตอร์ทั่วก็ดังฉลาดแต่มาดองทั่วไอเนี่ยก็เพลินอะไรนะหลงเพย์ซันเช่าให้บ้านแช่ละออกกดดอกกับบ้านแต่เลิกเนี่ยใส่นังเลิกอ่ะเละเลิกอ่ะเละหลงจังจังจังก็มาปกีมองแต่มาดองให้มันดังเชียร์อย่างมัดอย่างมาเตะได้บุญนั่งก็กดดอกสลายแบบปนบอกกดคลังงาให้น้องเป้นังก็ชาริฮะกดดอกกับบ้านเลิกอ่ะจังปกีนังหายนังก็สำลังเตยขังขนมแต่มาดองให้แช่เอาริฮะกับบ้านสุดใดไอมายาให้นังแจกได้กดดังคอมตกจัดให้ได้ให้เชียร์ไว้ได้ปุ่นตั้งปีนังตอบสนองการตกเจ็บบอกให้ยอมแม่นให้จับปูกาบอกปุ่งที่ยันตาไปหน้าแกในแต่ตัวคอเตอร์ให้เป็นนังเจ๊เกย์กับบางพระธาเกย์กูยืนเนี่ยบอกถือว่ากอดนังขอจัดดังกลางโดยสัตว์แต่กอดนังหมอนโจจัดเจ๊โนเต้ตั้งปีเจ๊ก็โจนกน้องเปรียบายกอดตั้งปีเดบงก็เจ๊กนั่งกูเจ็บเหมือนนุ๊กโดนเจียสำรามันแดงจังโดนเจียปลายข้อยเด็กกอดนังเรียบดังบ้าเจ้าจังถือว่าเจ๊กนังกูเกย์ข้างกลางเหมือนเต้ดำดองเกย์ก็สมัยนับเปย์เด็กเกย์นังน้องปีโต้บอกเกย์นังกูสอบเกย์หน้าโดยซาแต่เจ๊กนังกูจะโกนจงบอกปาบอกปุ๊กเกย์ให้ปุ๊กเกย์นังสอบเจ๊กเกมจังไอเจ๊กนังเตะจมูกเกย์โนเต้ให้อะไรเหรอกับบ้านไอเจ๊กนังไปบังไปยังใจบีกหลายนังเต้ปั่นแต่ไปนังมายาเนียงซานเนียงกูเนี่ยตัวขอเต้ใช่เพราะทบบ้านอย่างใหญ่ใหญ่ถ้าคลองเนียมไม่จีเมย์ก็ร้องคลองเนียมจีเมย์จังเพื่อมันอายตะโต้แต่เลยกุญแจบ้านโนเต้ให้บัสเซนไปในฮันเนียงมาแต่ตัวขอเต้เนียงกับขมิ้นเนี่ยขณะสมบัติครบกรอนดับใบเฉยจีเมย์จังเพื่อโนเต้แล้วไปให้จังอาริเหรอกับบ้านไอเนี่ยตั้งปีใจแต่กลายเต้จะเมื่อก่อนได้แบบเพี้ยซาจมูกขาเลอสั้นให้เราไปแต่ปุ๊กเกมาดอลกับไหลเรียบจ้ามาหวานตกได้หวานบอกเกนั่งไงแจ๊กเกอร์คอมใหญ่สมตัวกับท่านมายาปันแต่มายาเนียงกับบ้านปราบท่านเนียงอัดจ้องใจไอเต้เราไปนี่ให้เนียงกับบ้านดาวเชนเตอร์ทั่วไอแจ๊กเกอร์หลังตาปอบคลังไงให้เราไปได้แจ๊กเกอร์มาดอกเตะบอกเกอร์เล็กห้าบอกเกอร์ก็มาดอหนึ่งได้มาดองเวอร์แจ๊กเกอร์กับชงอย่างคลังไงไอกับซอกมาดอกอะไรหนึ่งจังให้เกย์เมาดังเกย์มาดอกแจ๊กเกอร์กับปราบแจ๊กได้ท่านเราไปได้เกย์มาแนหนังจังตู้ไฮมันเนี่ยอังกฤษคอมาโรดแต่เจ๊กโนเต้ได้สารเกนังก็ต้องไอเจ๊กก็สัญญาไอเกซ่าให้จินไนป้าบ้าเจ๊กเว้ยยังกระจังไอเจ๊กแต่สนองหมดดอกได้ไปปลุกแต่บอกเกย์มันแบบเนี้ยคือเป็นประโยชน์โนเต้ไอเจ๊กอังกฤษไอป้าบอกเกย์นั่งดูการเกิดโดยฉันแต่ตื่นให้ไอกระจำดอกเกย์จินเนี่ยสนองหมดดังจังไอประตอไปบุกเกย์นั่งจูบคนเองใหญ่คนเองเอามาสตู้ไฮนั่งเลขาบอกเกย์ก็เห็นใจแต่เว้ยง่ายทุกไอเจ๊กช่างเอาละให้แต่หน้าอัดสารดังเหมือนเกย์ไอบรรดาเลขาเกย์เมาไงนั่งเกย์เมานั่งเกย์เมาตัวอาชีพกรรมเต้จังก็เกย์เธอแต่เกย์สถานีว่ามาเกย์ไกลนั่งก็ไกลสำรามจังก็เกย์มึงเกย์นึกเต้เจ๊กี้ลือจินุยการเกย์เมาตัวการจังก็ช้อนมาทัวไอ้ให้ตามประตูปุ๊กเกย์นั่งคือเมียนการปฏิบัติโกเธอมโหเป็นขนมไข่นั่งให้เกย์ก็เธอเติร์นใหญ่ขึ้นจมูกเมย์บอกเจ๊ฟังได้ไอ้หมดหนังจังเต้เกย์นั่งแต่สู้ไปเจ๊เจ๊เตี้ยเอาเจ๊ก็งั้นตลอดแต่วันเต้ไปปลุกไอ้ยักษ์เมียนไปหนาเกย์นั่งไอ้กรุบกรองการเงินนั่งบังกลับไปเจ๊เต้ปันตาเจ๊ก็เกย์มันพร้อมแต่เต้เต้เหมือนการเบอร์มายามตอนสกอร์คเนียพองนั่งให้แล้วยังไกลเมื่อมายาไว้เนี่ยเนียงกับปงเดซอร์อินเทอร์เน็ตดังท่านเนียงเราไอ้หนุ่มเต้สับแล้วเราปรึกษาไอ้แล้วสับแต่เนียงแต่สมมีจังเพิ่มบอกเนียงแต่มาดองท่านเนียงก็สมการมาดองมากปันใจอะไรไว้เนี่ยเกมเหมือนโยโปรโมเต้โดยซาตาเรื่องราวการประยุกต์มิงนึงให้แล้วน
ឹងហើយចង់មកសុំឲ្យគេទៀតដែរគេខកចិត្តខ្លាំងណាស់តែម៉ាយ៉ានាងសុំឱកាសនាងចង់ធ្វើម្ហូបនឹងឲ្យដាវីសញ៉ាំហើយម្ហូបនឹងផងដែរនាងក៏យកផ្លែឈើខេផលហ្នឹងមកធ្វើហើយមេរបស់នាងក៏បានប្រាប់ដែរធ្វើពីផ្លែខេផលផ្លែខេផលនៅក្នុងប្រទេសចកតាទីក្រុងចកតានេះគឺគ្មាននោះទេនៅលើទីផ្សារគឺគ្មានទេប៉ុន្តែម៉ាយ៉ានាងនៅតែទទូចសុំធ្វើម្ហូបពីផ្លែខេផលផងដែរនាងសុំពេលតែមួយថ្ងៃទេទៅមេរបស់នាងឲ្យព្រមឲ្យនាងធ្វើគាត់ទុកពេលឲ្យតែមួយថ្ងៃនោះទេម៉ាយ៉ាខាន់លឺភ្លាមហ្នឹងនាងឡើងញញឹមហើយដល់ចេញទៅរកគេម្ដងហើយពេលហ្នឹងជេកាគេក៏ឃើញដែរហើយនៅពេលដែលម៉ាយ៉ានាងដើរមកដល់ក្រៅហ្នឹងសាប់តែប្រចាំបំណុលរបស់នាងគឺមកទីបំណុលនាងតែម្ដងហើយម៉ាយ៉ានាងក៏សុំពេលខ្លះដោយសារមីងរបស់នាងកំពុងតែមានបញ្ហាប៉ុន្តែมันអាចពេលឲ្យម៉ាយ៉ាបានទីនោះទេបើសិនជាទុកពេលទៀតដែរការប្រាក់របស់នាងនឹងកាន់តែកើនឡើងគឺឡើងគុណនឹង3ធ្វើឲ្យម៉ាយ៉ាពិបាកចិត្តខ្លាំងណាស់ហើយសាប់តែពេលហ្នឹងដែរជេកាក៏បានដើរមកដែរហើយអ្នកប្រចាំបំណុលហ្នឹងថាតែឃើញជេកដើរមកគេចេញទៅវិញតែម្ដងហើយជេកគេមកហ្នឹងគេចង់ទៅជួយរកប្រែខផលហ្នឹងជាមួយនឹងម៉ាយ៉ាប៉ុន្តែម៉ាយ៉ានាងមិនឲ្យជេកទៅទេប៉ុន្តែទោះយ៉ាងណាក៏ជេកគេទៅទៀតទៅដែរហ្នឹងហើយសាប់តែពួកគេក៏ពងនិយាយគ្នាផងដែរស្រាប់តែឆារីននាងក៏បានថាថាអូប៉ាមកដល់ទីហ្នឹងទៅពេលណាមកធ្វើដំណើរអាជីវកម្មមែនហើយនៅពេលហ្នឹងជេកគេក៏ភ្ញាក់ផ្អើលដែរហើយម៉ាយ៉ានឹងក្រែងថាភ្ញាក់ផ្អើលដែរនៅពេលដែលឃើញមានអ្នកមកចាប់ដៃចាប់ជើងជេកអញ្ចឹងណាហើយនៅពេលហ្នឹងជេកគេក៏បានណែនាំថានាងគឺជាម៉ាយ៉ាធ្វើអីឆារីននាងថាម៉ាយ៉ាធ្វើការឲ្យលោកមែនម៉ាយ៉ានាងក៏បានណែនាំខ្លួននាងហើយថានាងមានការងារទៅធ្វើនាងចេញទៅមុនណាហើយឆ្លាឆារីនវិញចង់ឲ្យជេកគេណែនាំនាងទៅញ៉ាំបាយចង់ញ៉ាំអាហារពេលល្ងាចអីជាមួយគ្នាហើយហេតុអីក៏មកនឹងអញ្ចឹងអ្នកនៅ CEO លើគឺនាំគ្នារត់លោកឡើងចង់ជេកដីទៅហើយហើយជេកគេខំបបេះដៃបបេះជើងនាងហើយហ្នឹងចេញមកឡើងលឿនហើយជេកគេក៏បានខលទៅជំនួយការគេទៀតដែរឲ្យចាត់ការជាមួយនឹងឆារីនផងដោយសារតែជួបនាងនាងប្រកាសជាប្រាប់គ្រូសាស្ត្ររបស់គេហើយហើយចំណែកម៉ាយ៉ាវិញនាងមកដល់ផ្សារហើយដើរសួរអ្នកផ្សារហ្នឹងគ្រប់គ្នារកផ្លែខប់ផលប៉ុន្តែរកមិនឃើញនៅទេព្រោះអីគ្មានលក់ទេនៅក្នុងទីផ្សារហ្នឹងហើយក៏បានជួបអ្នកមីងម្នាក់គាត់ថាផ្លែហ្នឹងគ្មានបណ្ដាគេដាំទេផ្លែហ្នឹងគឺជាផ្លែដែលមានបណ្ដាសាមានអរិយកម្មអីចឹងណាជែកក៏បានចូលមកដល់ហើយគាត់ថាមើលតើផ្លែហ្នឹងមិនល្អនោះទេហើយគេក៏បានយកសាច់អាំងឲ្យនាងញ៉ាំដែរដើម្បីបើកម្លាំងដើម្បីស្វែងរកផ្លែខប់ផលនឹងទៀតណាហើយពួកគេទាំងពីរអ្នកនៅតែបន្តដើររកទៀតហើយផ្សារនៅស្រុកគេដូចតែផ្សារនៅស្រុកយើងដែរមានបន្លែផ្លែឈើជែកអីដូចតែគ្នាហើយនៅពេលដែលរកមិនឃើញអញ្ចឹងឥឡូវដល់ពេលញ៉ាំទៀតដែរហើយនៅពេលដែរម៉ាយ៉ានាងហៅនំមួយប្រភេទនោះមកនំហ្នឹងនាងញ៉ាំហើយនឹងរំភើបតែម្ដងឆ្ងាញ់ហើយនឹងរសជាតិដូចម៉ាក់របស់នាងធ្វើទៀតដល់ហើយនៅពេលដែលនាងញ៉ាំនំហ្នឹងហើយក៏ប្រឡាក់មាត់ហើយពេលហ្នឹងគេក៏បានជូតមាត់ឲ្យហើយដល់ពេលគេជូតមាត់ឲ្យអញ្ចឹងរៀងអៀនណាងថានាងចេញទៅរកមុនណៃហើយនៅពេលដែលនាងចេញទៅបាត់ស្រាប់តែកន្លែងចិត្តចែកញ៉ាំអាហារហ្នឹងផងដែរក៏មានក្មេងមួយក្រុមហ្នឹងធ្វើបាបកូនក្មេងម្នាក់ហើយចែកគេក៏ទៅជួយហើយគេក៏បានទិញក្រែមហ្នឹងឲ្យកូនក្មេងនឹងញ៉ាំដែរហើយម៉ាយ៉ានាងក៏មកដល់កន្លែងហ្នឹងវិញដែរហើយនាងទៅរត់បាននោះទេហើយពួកគេក៏និយាយគ្នាថាមិនដឹងគួរទៅរត់ដល់កន្លែងណានោះទេហើយកូនក្មេងគេក៏សួរដែរថាតើបងតាពេលអ្នកកំពុងតែរកអីគេខំប្រាប់កូនក្មេងហ្នឹងថារកផ្លែខប់ផលប៉ុន្តែវាអត់ទិស្ដាភាសាគេថានិយាយបានម៉ាត់ម៉ាត់ដល់ទៅពេលអញ្ចឹងចែកគេក៏បានបង្ហាញរូបហើយកូនក្មេងក៏បានប្រាប់ថានៅចិត្តផ្ទះរបស់គេហ្នឹងគឺមានច្រើនណាស់ដោយសារអ្នកផ្ទះចិត្តហ្នឹងគេបានដាំហើយកូនក្មេងហ្នឹងក៏បាននាំពេលហ្នឹងទៅរកដើមឈើហ្នឹងតែម្ដងលុះដល់ពេលដែលពួកគេហ្នឹងដល់រៀងជ្រៅដែរចូលទៅផ្ទះអ្នកភូមិរៀងជ្រៅដែរទីបំផុតក៏បានមកដល់ដើមឈើផ្លែខប់ផលហ្នឹងហើយហើយផ្លែខប់ផលរបស់គេហ្នឹងកូនក្មេងគេឃើញឆ្កែនៅក្រោមហ្នឹងវាខ្លាចវារត់ទៅបាត់តែម្ដងសល់តែពីនេះហើយចែកគេធ្វើគេក្លាហានថាគេហ្នឹងអាចប្រក្រតឆ្កែនឹងបានហើយគេក៏ចូលទៅហើយឆ្កែនៅពេលដែលឃើញមនុស្សកាន់តែចិត្តទៅវាកាន់តែកជ្រោលមកកជ្រោលកជ្រោលឡើងដាច់ខ្សែតែម្ដងធ្វើឲ្យចែកក្នុងប្របលម៉ាយ៉ាហ្នឹងរត់ចេញតែម្ដងប៉ុន្តែម៉ាយ៉ានាងមិនរត់អីនាងក៏បានឲ្យឆ្កែហ្នឹងតែជែកចិត្តសិនម៉ាយ៉ានាងចេះលួមលោមឆ្កែឲ្យចេះញ៉ៃមួយឆ្កែធ្វើឲ្យឆ្កែហ្នឹងឈប់ដេញតាមកហើយនាងក៏បានប្រាប់ចែកថាស្អើកូនឆ្កែហ្នឹងកាន់តែចង់មានអ្នកញ៉ៃលេងជាមួយវាតែបណ្ដោះហើយគេក៏ញ៉ៃលេងជាមួយឆ្កែហ្នឹងឲ្យដាក់ចំណីឲ្យវាស៊ីទៅឆ្កែហ្នឹងមានខំណាឆ្លោតសោះហ្នឹងហើយនៅពេលដែលរកឃើញដើមខផលហើយហ្នឹងមិនមកគ្នាបេះអីសម្រាប់មកវិញទេនាំគ្នាអង្គុយនិយាយគ្នាដល់យប់នៅក្រោមដើមហ្នឹងចែគេបានប្រាប់ថាគេហ្នឹងមិនមែនប្រជាជនអីនោះទេមិនមែនដូចដែលអ្នកទាំងអស់គ្នាធ្លាប់និយាយគេនៅកន្លែងរោងបាយហ្នឹងទេគេគ្រាន់មានបញ្ហានៅប្រទេសកូរ៉េតិចទេហើយគេក៏មកប្រទេសហ្នឹងទៅហើយចំណែកអាម៉ាយ៉ាវិញនាងមិនបងនៅហ្វីលីពីនប៉ុន្តែនៅពេលដែលនាងបានលើឈ្មោះរបស់លបាយរបស់ឆេអូរីនាងក៏បានមកដើម្បីរៀនបន្ថែមទៀតពីព្រោះអីនាងចូលចិត្តផ្នែកចុងភៅនឹងខ្លាំងណាស់នាងមិនចង់ស្ដាយក្រោយនៅពេលក្រោយនាងក៏បានមកពីហ្វីលីពីនហ្នឹងមកចាកាតានឹងតែម្ដងហើយនាងក៏មានបំណងខ្លាំងជួបខ្លួនផងដែរដោយសារតែជាពាក្យថ្លៃពេតម៉ាក់របស់នាងតែសានតែម៉ាក់របស់នាងឈឺមួយរយៈហើយគាត់បានស្លាប់ហើយហើយនាងក៏
់បាននៅជួបពីពាក់បំណងគេដល់សប្តាហ៍ថ្ងៃតើវានិយាយគ្នាមកទៅយ៉ាងយប់ដែរក៏បបួលគ្នាត្រឡប់មកវិញហើយហើយនៅតាមផ្លូវជិះលើឡានវិញម៉ាយ៉ានាងរៀងអស់កម្លាំងណាស់នាងក៏បានគេងកាយលើស្មារបស់ចែកតែម្ដងធ្វើឲ្យចែកគេសប្បាយចិត្តណាស់ហើយឥឡូវយើងក្លែងឲ្យមើលឆារីនវិញម្ដងឯងនៅប្រេតណាជួយការរបស់ចែកគេក៏បានចូលដល់កន្លែងនឹងដែរពួកនាងអួតប្រាប់ជំនួយការរបស់គេតែម្ដងថាខ្ញុំបានជួបហាជនកាលពីថ្ងៃវិញហើយពួកយើងកណាត់គ្នាញ៉ាំអាហារជាមួយគ្នាពេលក្រោយផងដែរហើយជំនួយការក៏បានប្រាប់ប៉ុន្តែខ្ញុំទុំតោផងគាត់បានផ្ដាំថាមិនអាចញ៉ាំអាហារជាមួយគ្នាបានទេពេលនាងជួបគាត់អញ្ចឹងអ្នកនាងនឹងផ្ដល់ពរមានអស់នឹងទៅដល់សារអ្នកសារពរមានឬក៏គ្រូសាគូអត់ហើយឆារីននាងថានាងគឺឆ្លាតខ្លាំងណាស់នាងមិនបានប្រាប់សារពរមានអីទេនាងគ្រាន់តែផ្ដល់ពរមានទាំងអស់នឹងទៅគ្រូសាររបស់គាត់តែប៉ុណ្ណោះហើយលោកលេខាវិញខណៈគាត់បានពរមាននឹងហើយគាត់ក៏សុំលាឆារីននឹងទៅវិញហើយតាមពិតមកនឹងមកសើបសោះឥឡូវយើងក៏លែងមើលនៅផ្ទះរបស់ម៉ាយ៉ាវិញម្ដងហើយនៅពេលនឹងដែរមិត្តភ័ក្ដិរបស់នាងស្តេឡាក៏បានមកសួរនាំនាងដែរនាងចិត្តផ្លែឈើចិត្តអីយោហើយនាងក៏បានឃើញសម្បត្តិចូលរួមប្រកួតធ្វើមហោបហើយពេលនឹងស្តេឡាក៏សួរដែរថានាងបានមកពីណាហើយហើយម៉ាយ៉ាក៏ប្រាប់ថាសម្បត្តិដឹងចែកជាអ្នកឲ្យប៉ុន្តែនាងគ្មានលទ្ធភាពដើម្បីចូលប្រឡងទេដោយសារតាការចំណាយថ្លៃសម្បត្តិចូលប្រឡងនាងអត់មានលុយគ្រប់គ្រាន់ប៉ុន្តែស្តេឡាក៏លើកទឹកចិត្តឲ្យម៉ាយ៉ាចូលប្រឡងទៅបើមិនជាម៉ាយ៉ាចូលប្រឡងនាងនឹងមានលុយគ្រប់គ្រាន់ដើម្បីសងការប្រាក់សងបំណុលរបស់គេហើយពីព្រោះអីទឹកលុយនឹងច្រើនដែរហ្នឹង35000ដុល្លារហើយស្តេឡាហ្នឹងឲ្យនាងសួរទៅកាន់អារ៉េសទៅតើអារ៉េសហ្នឹងអាចជួយបានអត់ឬក៏ខាងភោជនីយដ្ឋានដែលគេហ្នឹងអាចឧបត្ថម្ភប្រាក់ដើម្បីឲ្យនាងទៅចូលរួមប្រកួតបានលុះដល់ស្អែកឡើងម៉ាយ៉ានាងក៏បានយកអាផ្លែខប់ផលដែលនាងបានធ្វើហើយហ្នឹងយកមកឲ្យច្បាយរបស់នាងមើលហើយគេភ្លុះហើយហ្នឹងក៏សួរនាងដែរថានាងចង់ធ្វើម្ហូបអីហើយម៉ាយ៉ានាងចង់ឆ្នៃធ្វើម្ហូបប្រភេទម្ហូបម៉ាឡេស៊ីហើយផ្លែឈើមួយមុខផងដែរគឺមានគុណប្រយោជន៍ខ្លាំងដល់សរីរាង្គហើយនាងហេនតនីថាម្ហូបមួយមុខហ្នឹងគឺនឹងល្អចំពោះអតិជនរបស់ពួកគេហើយនាងធ្វើម្ហូបលើកនេះនាងភ្នាល់ដាក់ការងាររបស់នាងប៉ុន្តែឆេះអារិសហ្នឹងគេគិតថាខ្លាចក្នុងការបាត់បង់នាងហើយនៅពេលដែលម្ហូបមួយមុខហ្នឹងយកមកឲ្យប្រពន្ធដាវីគាត់ភ្លុះហើយហ្នឹងគឺគាត់ដ៏សប្បាយចិត្តខ្លាំងគាត់មិននឹកស្មានថាអាចយកទៅឆ្នៃជាមួយនឹងផ្លែទៅផលបាននោះទេតែអាចទៅរកពីណាបានអីចឹងណាហើយអារិសវិញគេមុននឹងនិយាយគេក៏សុំទោសមុនដែរបើសិនជាគេហ្នឹងនិយាយទៅរឿងខុសឆ្គងដោយសារតែគេដឹងថាអ្នកស្រីហ្នឹងគឺគាត់ដឹកខ្សោយកាពែហើយផ្លែឈើខេផលផងដែរគឺមានវីតាមីន C ហ្នឹងច្រើនណាស់អាចជួយដល់សរីរាង្គហើយក៏អាចជួយក្នុងការពំលាយអាហាររបស់អ្នកស្រីបានផងដែរធ្វើឲ្យគាត់មិននឹកស្មានដល់ទេដែលសេះអារីសហ្នឹងគឺបានដឹងពីគាត់ហើយលោកម៉ាក់ដេវីសវិញគឺគាត់ដល់សប្បាយចិត្តខ្លាំងណាស់មិនគួរណាចុងភៅគឺអស់ចាអញ្ចឹងទេដឹងគ្រប់សពបែបយ៉ាងអញ្ចឹងណាហើយចំណែកឯងចែកនោះវិញគេក៏បានប្រាប់ម៉ាយ៉ាដែរថាឲ្យម៉ាយ៉ានឹងនិយាយទៅពីព្រោះអីរូបមន្តអីហ្នឹងម៉ាយ៉ាជាអ្នករកឃើញនោះទេប៉ុន្តែម៉ាយ៉ានាងគ្មានមាត់គ្មានកអីទេហើយនៅពេលនោះដែរអារីសគាត់ក៏បានប្រាប់ដែរថាបន្ទាប់ពីអ្នកទាំងពីរប្រសាអាហាររួចហើយហ្នឹងចុងភៅរបស់ខ្ញុំចែកហ្នឹងគាត់ដែរនឹងសម្អាតតុឲ្យអ្នកទាំងពីរហើយនៅពេលដែលម៉ាយ៉ាហើយមេរបស់គេដើរមកដែរគាត់ក៏បានប្រសាម៉ាយ៉ាដែរថាថ្ងៃហ្នឹងធ្វើបានល្អខ្លាំងណាស់ហើយម៉ាយ៉ាជាលកាសហ្នឹងនាងក៏បានសួរមេរបស់នាងតែម្ដងថាខាងស្ថាគារហ្នឹងអាចផ្ដល់ជាប្រាក់ឧបត្ថម្ភឲ្យនាងបានអត់ដោយសារតែនាងចង់ប្រកួតធ្វើម្ហូបអាហារនៅថ្ងៃខាងមុខហ្នឹងប៉ុន្តែមេរបស់នាងវិញអត់មានបានលើកទឹកចិត្តកូនចៅអីទេគាត់ក៏បានប្រាប់ម៉ាយ៉ាវិញថាស្តង់ណាធ្វើម្ហូបហ្នឹងខ្ពស់ខ្លាំងណាស់គាត់មិនចង់ឲ្យម៉ាយ៉ាខកចិត្តកាត់ឲ្យម៉ាយ៉ាហ្នឹងខិតខំប្រឹងប្រែងរៀនបន្តទៀតទៅហើយនៅពេលនឹងដែរចែកគេក៏បានលឺរឿងរ៉ាវទាំងអស់ហ្នឹងតែម្ដងហើយគេក៏បានទៅស្ដីឲ្យម៉ាយ៉ាហេតុអីក៏ម៉ាយ៉ាមិនអាចចូលប្រកួតបានពីព្រោះអីម៉ាយ៉ាគឺធ្វើបានល្អខ្លាំងណាស់ដល់ទីថ្ងៃនេះអញ្ចឹងហេតុអីក៏គាត់មិនព្រមទទួលការខិតខំប្រឹងប្រែងធ្វើការរបស់នាងហើយក៏ដូចជាម្ហូបនេះផងដែរហេតុអីក៏គេអាត្មានិយមម៉េចគេហ្នឹងមិនបាននិយាយទេថាម្ហូបហ្នឹងនាងគឺជាអ្នកច្រាជ្រាវប៉ុន្តែម៉ាយ៉ាវិញនាងអត់ខ្វល់ទេនាងទទួលស្គាល់ថាអារីសហ្នឹងនិយាយត្រូវនាងត្រូវការរៀនច្រើនណាបើសិនជាម៉ាយ៉ាមិនហ៊ាននិយាយចែកគេនឹងទៅនិយាយជាមួយអារីសតែម្ដងហើយពេលហ្នឹងស្តេឡាក៏ឈរជើងខាងចែកដែរដែលចង់ឲ្យម៉ាយ៉ាហ្នឹងនាងទៅប្រឡងហើយរឿងធ្វើម្ហូបឯហ្នឹងក៏អញ្ចឹងដែរមេចុកភើគេទេប៉ុន្តែយកមុខយកមាត់ខ្លួនឯងហើយចែកក៏បានរត់ទៅបាត់តែម្ដងពេលហ្នឹងស្តេឡាក៏ខំខាត់ម៉ាយ៉ាប៉ុន្តែម៉ាយ៉ាក៏នៅតែរត់ទៅតាមចែកតាមខាត់ចែកហើយនៅចំណាយឯស្ថាគារនេះវិញក៏មានបុគ្គលម្នាក់ហ្នឹងជារូបចែកគេមកបង្ហាញអ្នកគ្រប់គ្រងតែម្ដងថាខាងកូរ៉េហ្នឹងគេចង់ស្វែងរកបុរសម្នាក់ហ្នឹងហើយគាត់ក៏បានឲ្យបុគ្គលស្រីគាត់នឹងទៅហៅសន្តិសុខភ្លាមៗទៅដោយសារគាត់ស្គាល់គេហ្នឹងធ្វើការនៅផ្ទះបាយហើយចែកក៏គេក៏បានឡើងមកដល់ហើយគេក៏សុំនិយាយគ្នាជាមួយនឹងអារីសតែម្ដងហើយអារីសគេឡើងខឹងហេតុអីក៏បុគ្គលគឺថ្នាក់ខ្ទេបខ្នាក់ខ្ពស់អីអញ្ចឹងហេតុអីក៏សុកសឹកមកនិយាយដល់គេអញ្ចឹងណាហើយនៅពេលហ្នឹងចុងភៅនៅកន្លែងហ្នឹងក៏បានសម្រាប់សម្រួលដែរថាបើចែកគេមានការអីចង់និយាយទៅនិយាយជាមួយនឹងមេចុងភៅរបស់ចែកសិនទៅហើយនៅពេលហ្នឹងម៉ាយ៉ានាងក៏ឡើងមកដល់នាងសុំតោថាមានការយល់ច្រឡំមកទេប៉ុន្តែពេលហ្នឹងចែកគេបាននិយាយផាំងៗតែម្ដងថាគេចង់និយាយរឿងកំណត់របស់ម៉ាយ៉ាដែលអារីសហ្នឹង
ាបានលួចគំនិតរបស់នាងមកហូបថ្ងៃហ្នឹងណានាងជាអ្នកធ្វើឲ្យដៅរីហ្នឹងពេញចិត្តនោះទេហេតុអីក៏លួចគំនិតរបស់នាងហើយនៅពេលហ្នឹងអារីគេសួរទៅវិញតែម្ដងថាខ្ញុំមិនលួចគំនិតទេឯងមកនិយាយជាមួយយើងហ្នឹងឯងគិតថាឯងជាគីពីណាគេយើងគឺជាអ្នកគ្រប់គ្រងផ្ទះបាយមួយនេះហើយចំណែកឯងលេខារបស់ចែកនៅខាងក្រៅនោះវិញហ្នឹងកំពុងជ័យឆ្លាតដោយសារតែអ្នកនៅខាងកូរ៉េហ្នឹងខំរកចែកហើយដល់ពេលហ្នឹងដែរគេក៏បានឃើញសន្តិសុខហ្នឹងកាន់រូបចែកគេចូលទៅកន្លែងចុងភៅហើយគេក៏តាមទៅដែរហើយនៅពេលដែលសន្តិសុខពេលអ្នកចូលទៅដល់ណាគេក៏បានឃើញចែកនៅកន្លែងតែម្ដងហើយគេក៏បានហុចរូបហ្នឹងឲ្យអារីដោយសារតែពួកគេហ្នឹងត្រូវនាំចែកទៅធ្វើឲ្យអារីឆ្ងល់តែម្ដងថាហេតុអីក៏ពួកគេហ្នឹងរកឯងចំណែកលេខារបស់ចែកវិញគេឃើញស្ថានភាពអញ្ចឹងមិនដឹងធ្វើម៉េចទេសាប់តែគេហ្នឹងលួចចូលក្នុងផ្ទះបាយហ្នឹងហើយតោះចុចកណ្ដឹងប្រកាសអាសន្នភ្លើងឆេះតែម្ដងធ្វើឲ្យសន្តិសុខឯហ្នឹងក៏បានជំនះចុងភៅទាំងអស់ហ្នឹងឲ្យចេញពីអាគារហ្នឹងឲ្យលឿនលឿនហើយនៅខាងក្រៅនេះវិញកំពុងឆ្ងល់ថាពីណាគេមកចុចកណ្ដឹងលេងសើចអញ្ចឹងហើយស្រាប់តែពេលហ្នឹងដែរក៏មានអ្នកឆាតមកមកយ៉ាតែម្ដងអ្នកឆាតមកហ្នឹងគឺជាអ្នកទៀបបំណុលឡងឯងដោយសារតែអ្នកទៀបបំណុលឡងបានទៅនិយាយជាមួយមីងរបស់ម៉ាយ៉ាហើយម៉ាយ៉ាក៏និយាយមួយស្ទេឡាដែរបើមិនជាមីងនាងកើតរឿងអីនាងមិនអត់ទុកឲ្យខ្លួនឯងនោះទេហើយនៅពេលហ្នឹងស្ទេឡាក៏បានយកអាមគេប្រកាសជ្រើសរើសចុងភៅហ្នឹងមកឲ្យម៉ាយ៉ាទៀតឲ្យម៉ាយ៉ាចូលរួមប្រកួតធ្វើម្ហូបទៅបើមិនជានាងឈ្នះនាងនឹងបានលុយនឹងងាយដើម្បីដោះបំណុលឡងគ្រប់យ៉ាងប៉ុន្តែដោយសារតែម៉ាយ៉ានាងអត់មានលទ្ធភាពគ្រប់គ្រាន់ដើម្បីបង់ថ្លៃចូលប្រកួតនោះទេហើយទោះបីជាម៉ាយ៉ានាងចង់ជួយទោះបីជាស្ទេឡានាងចង់ជួយឲ្យថាម៉េចម៉ាប្រាប់ចែកទៅពួកគេនឹងជួយឲ្យនាងចូលប្រឡងប៉ុន្តែម៉ាយ៉ាហ្នឹងហាមស្ទេឡាដាច់ខាតហាមមិនឲ្យប្រាប់ចែកនោះទេដល់នាងសន្យាបានគេយល់ព្រមហើយសារពេលនឹងដែរខាងសន្តិសុខក៏បានហៅពួកគេចូលធ្វើការវិញហើយពួកគេបានបណិតរួចរាល់អស់ហើយគឺគ្មានអគារភ័យអីនោះទេហើយឥឡូវយើងក៏លែកមកមើលលេខារបស់ចែកវិញម្ដងឥឡូវហ្នឹងគេដើរទូនាទីគេហ្នឹងធ្វើជាបងចរូនមួយរបស់ចែកគេក៏បានទៅសុំទោសចុងភើងផងដែរដោយសារតែប្អូនចរូនមួយរបស់គេហ្នឹងបង្កបញ្ហាហើយគេក៏ឲ្យចែកហ្នឹងសុំទោសហើយចែកគេក៏បានសុំទោសតាមហ្នឹងថាគេហ្នឹងឈប់ញ៉ៃច្រើនទៀតហើយហើយលេខាគេធ្វើធ្វើអូនត្អែគេថាឲ្យជួយមើលគេផងដោយសារតែគេនៅប្រទេសកូរ៉េហ្នឹងដើរចោលម៉ាស៊ីនខ្ជះខ្ជាយពេលវេលាបានទៅយកគេមកដាក់នៅកន្លែងចុងភៅនៅកន្លែងនេះហើយអារីសវិញគេសតានិយាយបែបឌឿថាមិនអីនោះទេនៅពេលដែលលោកស្នើសុំជំនួយដើម្បីជួយអ្នកផ្សេងក្រៅពីលោកអញ្ចឹងខ្ញុំនឹងជួយតែខាបោះចែកក៏បានប្រាប់ដែរបើសិនជាអារីសអាចជួយប្អូនចរូនមួយរបស់គេនៅក្នុងផ្ទះបាយនឹងបានណាគេទៅសេអ៊ូលវិញគេនឹងនិយាយល្អពាក្យល្អល្អទៅកាន់ការយ៉ាឡៃកដាលអំពីឆេះអារីសអញ្ចឹងណាឥឡូវយើងក៏លេចមកមើលស្ទេឡាហើយនឹងចែកដែលស្ទេឡាហ្នឹងស្ងល់ហើយចែកស្គាល់បរិបទហ្នឹងមិនបានទៅហើយចែកក៏បានប្រាប់ថាគេនឹងហើយនឹងបរិបទហ្នឹងគឺជាមនុស្សប្រភេទតែមួយគេនិយាយគ្នាលេងសើចមកចតុះហើយហ្នឹងស្ទេឡានាងក៏បានប្រាប់ចែកតែម្ដងថាម៉ាយ៉ាគឺនាងមានបំណុលគេហើយចែកក៏បានប្រាប់ថារឿងហ្នឹងខ្ញុំដឹងហើយនាងបានប្រាប់ខ្ញុំហើយគេក៏រៀបរាប់ប្រាប់ទៀតថានាងគ្មានលទ្ធភាពដើម្បីសងបំណុលនោះទេហើយមិនចាំបំណុលវិញតែងតែតរើរឿងមីងរបស់នាងហើយចែកគេក៏ឆ្ងល់ដែរថារឿងហ្នឹងធ្ងន់ធ្ងរប៉ុណ្ណាប៉ុន្តែបើសិនជាគេជួយតាម៉ាយ៉ាហ្នឹងអាចទទួលការជួយពីគេបានអត់ហើយចែកក៏បន្តពីគេចេញមីងកន្លែងធ្វើការរបស់គេគេក៏បានទៅផឹកជាមួយនឹងលេខារបស់គេលេខារបស់ចែកវិញគេបានរាយការណ៍ថាចែកហ្នឹងបានទៅដល់លេខនៅប្រទេសបារាំងជាមួយនឹងស្រីស្នាយរបស់គេអីណាអូហើយពេលទៅហ្នឹងយកម៉ាយ៉ាទៅជាមួយដែរទៅប្រាប់នាងទៅថាលោកគឺជាបណ្ណាគេហើយនៅពេលនាងទៅដល់ស៊ីអ៊ូលអាចបើកភោជនីយដ្ឋានណាឲ្យនាងធ្វើក៏បានប៉ុន្តែចែកវិញគេមិនអាចធ្វើបានទេដោយសារតែគេមិនទាន់បានប្រាប់ម៉ាយ៉ាទេថាគេគឺជាបណ្ណាគេហើយចែកក៏គេឡើងប្រមាថចិត្តតបប្រមល់នៅពេលដែលគេមកដល់ផ្ទះរបស់គេវិញស្រាប់តែគេដល់ឡាបោសាក់ហ្នឹងឡើងអស់ទំភឹងតែម្ដងដល់ម្ដងហ្នឹងនឹកឃើញការជឿចាប់របស់គេការបិទុយបដាដែលត្រូវគេបំបាយពីម៉ាក់របស់គេហើយឥឡូវយើងក្លាយមកមើលម៉ាយ៉ាវិញម្ដងនាងកំពុងតែញាក់ដូចសាប់ជាមួយមីងរបស់នាងគាត់ដល់ខំមកសុំទោសម៉ាយ៉ាដែលគាត់នឹងមិនអាចជួយអីបានធ្វើឲ្យម្ចាស់អំណរឡើងមកតាមទីនាងដល់ទីក្រុងចាកាតាអញ្ចឹងហើយម៉ាយ៉ាវិញថាមិនអីទេនាងអាចដោះស្រាយបានហើយបន្តពីញាក់ជាមួយមីងរបស់នាងហើយហ្នឹងសាប់ទៅស្ទេឡាហើយនឹងចែកពួកគេហ្នឹងក៏បានកាន់មកហូបកាន់អីហ្នឹងចូលមកតែម្ដងតែគេមកហ្នឹងចង់ជួយម៉ាយ៉ាគេចង់ឲ្យម៉ាយ៉ាហ្នឹងចាំអត់មកហូបដើម្បីលក់ឲ្យបុគ្គលិកនៅស្ថានីយ៍ហើយពួកគេហ្នឹងមិនដឹងអាចប្រមូលលុយដើម្បីឲ្យនាងចូលរួមប្រកួតបានហើយធ្វើឲ្យម៉ាយ៉ានាងខឹងខ្លាំងមែនទែនតែម្ដងដល់សេឡាហ្នឹងបានសន្យាជាមួយនាងថាមិននិយាយរឿងហ្នឹងទេហេតុអីក៏យករឿងរបស់នាងទៅប្រាប់អ្នកផ្សេងអញ្ចឹងទៅប្រាប់ចែកអញ្ចឹងម៉ាយ៉ានាងថាបញ្ហារបស់នាងនាងអាចដោះស្រាយខ្លួនឯងបានមិនពាក់ព័ន្ធជាមួយអ្នកទាំងអស់គ្នាទេហើយស្តេឡាវិញអេដមីនឡានស្តេឡាគ្នាខំមានដំណងល្អចង់ជួយប៉ុន្តែម៉ាយ៉ាមើលគ្មានឃើញដំណងល្អរបស់នាងទេហើយនាងលែងគ្មានមាត់គ្មានកអីទេហើយចំណែកម៉ាយ៉ានាងខឹងហើយហ្នឹងនាងក៏បានជួយទុករបស់នាងបាត់ទៅហើយចែកវិញគេក៏បានទៅនិយាយលួងលោមម៉ាយ៉ាដែរថាគេមកហ្នឹងដើម្បីជួយម៉ាយ៉ាគេដឹងថាម៉ាយ៉ាគឺជាចុងភៅដ៏ល្អម្នាក់គេមិនធ្លាប់ជួបចុងភៅណាដែលមានថ្មីដៃល្អអញ្ចឹងពីមុនមកនោះទេហើយគេទាំងអស់គ្នាម
កហ្នឹងដើម្បីជួយម៉ាយ៉ាម៉ាយ៉ាមិនមែននៅម្នាក់ឯងទេពួកគេនឹងជួយដោះស្រាយបញ្ហាហ្នឹងជាមួយម៉ាយ៉ាហើយគេទុកម្ហូបហ្នឹងហើយហ្នឹងក៏បានដើរចេញទៅបាត់ទៅលុះដល់ស្អែកឡើងឃើញម៉ាយ៉ានឹងធ្វើម្ហូបហើយធ្វើម្ហូបផងដែរដោយសារតែមានបុគ្គលិកស្ថានគារម្នាក់ហ្នឹងគេចង់ញ៉ាំម្ហូបស្នាដៃរបស់ម៉ាយ៉ាដោយសារតែម៉ាយ៉ាធ្វើហ្នឹងម្ហូបដូចម្ហូបរបស់ម៉ាក់គាត់ធ្វើអញ្ចឹងហើយគាត់នឹកម៉ាក់របស់គាត់ហើយនៅឆ្ងាយគ្នាពេកហើយគាត់ក៏ចង់ញ៉ាំម្ហូបស្នាដៃរបស់គាត់ហើយម៉ាយ៉ានាងក៏ធ្វើឲ្យហើយនៅពេលដែរក៏មានចុងភៅធ្វើការជាមួយនាងផងដែរគាត់ដឹងនឹកឃើញដែរនៅពេលដែរគាត់ដឹងថាម៉ាយ៉ាធ្វើម្ហូបលក់ឲ្យបុគ្គលិកនៅស្ថានគារអញ្ចឹងគាត់ក៏ចង់ទិញមកប្រអប់ដែរអញ្ចឹងហើយបានជាម៉ាយ៉ានឹងធ្វើម្ហូបឲ្យពួកគេហើយម៉ាយ៉ានឹងធ្វើម្ហូបធ្វើអីលក់ឲ្យគេបានប្រអប់ប្រអប់នឹងហើយដល់ពេលដល់ផ្ទះអីហ្នឹងហើយនាងក៏បានទៅសេកំណត់ហេតុរបស់នាងដែរលុះរំលងដល់ប្រហែលថ្ងៃក្រោយមកឃើញនាងកាន់អីហ៎មកកញ្ចប់ហើយមកនិយាយជាមួយនឹងតេឡាហើយនឹងចែកហើយពេលហ្នឹងនាងក៏បានសុំទោសតេឡាហើយនឹងចែកផងដែរដោយសារតែនាងរៀងរឹងរូសពេកហើយពេលហ្នឹងស្តេឡានាងក៏បាននិយាយថានឹងហើយគឺនាងរឹងរូសពិតមែនហ្នឹងហើយកុំឲ្យអ្នកណាខកនាងឲ្យសោះបើមិនយកខកនាងដូចខ្ញុំអញ្ចឹងតើតែថ្ងៃហ្នឹងទេតើនាងនឹងនិយាយជាមួយខ្ញុំមកម៉ាត់ហើយម៉ាយ៉ានាងក៏បានសុំទោសស្តេឡាទៀតដែរហើយនាងប្រាប់ថានាងមានមាត់បំពង់មកលីស៊ីធ្វើឲ្យស្តេឡាក៏សប្បាយចិត្តដែរខានលឺមាត់បំពង់ឈប់ខឹងតែម្ដងដែលអន់ចិត្តជាមួយនឹងម៉ាយ៉ាមួយថ្ងៃហីហើយនាងក៏បានយកកញ្ចប់មកបំពង់រត់ទៅឡើងលឿនហើយដល់ពេលហ្នឹងម៉ាយ៉ាក៏បានសុំទោសចែកដែរហើយគេក៏អរគុណដែលចែកបានជួយគេដែលមិនគិតពីអ្វីនោះហើយនាងក៏ចង់ធ្វើបាយប្រអប់ដែលជាកំណត់របស់ចែកដែលលក់ឲ្យបុកលឹងថ្ងៃត្រង់នឹងផងដែរធ្វើឲ្យចែកគេសប្បាយចិត្តដែរដល់ពេលរៀងយល់ព្រមអញ្ចឹងហើយម៉ាយ៉ាក៏សួរចែកដែរហេតុអីក៏ចែកជួយគេអញ្ចឹងហើយចែកគេក៏បានប្រាប់ទៅវិញថាដោយសារតែនាងជួយខ្ញុំមុនតែនាងចិត្តល្អជាមួយខ្ញុំមុនលុះដល់ថ្ងៃស្អែកឡើងនៅផ្ទះរបស់ម៉ាយ៉ាចែកក៏បានប្រមូលបន្លែមកឡើងមកអោបតែម្ដងដែលបន្លែហ្នឹងគេបានមកផ្ទះបាយសារគេបញ្ចុះបញ្ចូលអ្នកគ្រប់គ្រងផ្ទះបាយហើយបន្លែហ្នឹងតែងមកលើចំណោះហើយមិនចង់ឲ្យមានការចោលសម្រាមប្រទេសផ្ដាសអីចឹងណាធ្វើឲ្យស្ថាគារមានសម្រាមច្រើនហើយគេយកព្រមឲ្យបន្លែហ្នឹងមកឲ្យចែកហើយហ្នឹងកាត់បន្ថយការចំណាយរបស់ពួកគេទៅដែរហើយចែកគេក៏មានកូនឡានមួយសម្រាប់ដឹកជញ្ជូនផងដែរតែពេលហ្នឹងចែកក៏គិតបោកដកកូនចាយរឿងចំណាយថាចំណេញប៉ុន្មានអីប៉ុន្មានប្រាក់ឈ្នួលរបស់គេអត់យកនោះទេហើយចំណែកឯស្តេឡាវិញនាងក៏អត់យកដែរគេសុខចិត្តជួម៉ាយ៉ាប៉ុន្តែម៉ាយ៉ានេះមិនប្រឹងទេទៅចែកហ្នឹងគេយកចំនួនតិចតួចបំផុតហើយបន្តពីគេគិតគូហើយហ្នឹងហើយម៉ាយ៉ានាងកំពុងតែគិតថាមួយថ្ងៃនាងត្រូវតែសួរអ្នកធ្វើការជាមួយគ្នាប្រហែលជា15ទៅ16នាក់ដែលសួរគេហ្នឹងតែញ៉ាហារបស់នាងអត់ប៉ុន្តែចែកក៏គេមានលិសអ្នកតេញហ្នឹងមកសិលាក៏ធ្វើស្តេឡាភ្ញាក់ផ្អើលដែលមានអ្នកកំងឡើងច្រើនហើយទីបំផុតអាជីវកម្មរបស់ពួកគេដែរហើយម៉ាយ៉ានាងក៏បានរៀបចំចំអិនម្ហូបហើយចំណែកឯចែកវិញគេក៏ជួយធ្វើកូនកបាត់ចិត្តបន្លាយចិត្តអីដែរហើយពួកគេចំអិនម្ហូបហើយអីហើយនឹងក៏ត្រូវទៅផ្សារទៅឲ្យដើម្បីទិញមកធ្វើតឲ្យទៀតហើយចែកក៏គេក៏ជាភ្នាក់ងារដឹកជញ្ជូនប្រមូលលុយប្រមូលអីផងដែរគេមិនលក់ដូចបើគេហោណាលក់ស្រែងលាក់លៀមលាក់លៀមទៀតហើយពីមួយថ្ងៃទៅមួយថ្ងៃគេតែងតែមានអ្នកកំងរហូតហើយម្ហូបរបស់គេគឺដូរមកផ្លែផ្លែចឹងណាហើយនៅពេលនេះចែកក៏កូនកបាត់ដែរនឹងហើយម៉ាយ៉ាគេក៏ឲ្យចែកព្រក់ដែរហើយបើក្តៅពេកចឹងគេស្មានតាមម្ហូបរបស់គេអត់ឆ្ងាញ់មិនតែចែកអាប់ថាមិនមែនទេម្ហូបនោះឆ្ងាញ់ខ្លាំងណាស់ប៉ុន្តែក្តៅពេកហើយលយខ្លាំងណាស់ចែកគេមានកូនឡានគេមួយហ្នឹងដឹកអាហារគេបញ្ជូនទៅដល់កន្លែងយកអាហារឲ្យលយយកអាហារឲ្យលយបុគ្គលិកនៅស្ថាគារគ្រប់ផ្នែកទាំងអស់សត្វញ្ញាមហារបស់ម៉ាយ៉ាហើយម៉ាយ៉ានឹងតែបន្តធ្វើម្ហូបហ្នឹងជារឿយរឿយសាប់តែថ្ងៃមួយនាងក៏បានធ្វើការីនឹងផងដែរគឺម៉ាក់របស់នាងចុះចិត្តធ្វើខ្លាំងណាស់ហើយនាងក៏បាននិយាយរៀបរាប់ពីរឿងដែលនាងហើយនឹងម៉ាក់របស់នាងនាងចង់រស់នៅជាមួយម៉ាក់របស់នាងខ្លាំងណាស់ទោះបីជាចុងក្រោយទៅប្របាក់យ៉ាងណាក៏ចង់រស់នៅដែរប៉ុន្តែម៉ាក់របស់នាងក៏បានស្លាប់ចោលនាងបាត់ទៅហើយហើយនាងក៏បានសួរទៅកាន់ចែកវិញថាចែកមានរឿងអីដែលចង់ធ្វើអត់ហើយចែកគេមិនចង់ឲ្យពីណាគេធ្វើបាបម៉ាក់របស់គេនោះទេហើយគេក៏មិនអាចអត់ទោសឲ្យខ្លួនឯងបានដែរហើយជាណែម៉ាយ៉ាវិញនៅពេលដែលម៉ាក់របស់នាងស្លាប់គឺនាងខឹងគេគ្រប់គ្នាខឹងទី8ខឹងគ្រូ8ខឹងគ្រូសាអីទាំងអស់ដែលមិនអាចនៅកន្លែងហ្នឹងជួយនាងបានប៉ុន្តែបន្ទាប់ពីនាងហ្នឹងឆ្លងកាត់រឿងជាច្រើនមកទើបនាងដឹងថាការអត់ទោសគឺជាការល្អបំផុតឥឡូវយើងក្លែមើលអ្នកគ្រប់គ្រងស្ថាគារអ្នកគ្រប់គ្រងផ្ទះបាយវិញពួកគេទាំងពីរអ្នកកំពុងផឹកស្រាបណ្ដើរនិយាយគ្នាបណ្ដើរអ្នកគ្រប់គ្រងស្ថាគារក៏បានសួរថាមែនឬពីអាចារ្យមរាមថាកូនចៅនៅក្នុងផ្ទះបាយរបស់លោកបានរុកលក់ម្ហូបអាហារខ្ចប់ហ្នឹងឲ្យបុគ្គលិកស្ថាគារហើយអារិសវិញគេអត់ដឹងទេហើយគេថាគ្មានទេមិនអាចដាច់ខាតកូនចៅរបស់គេមិនអាចធ្វើទេហើយអ្នកគ្រប់គ្រងស្ថាគារក៏បានប្រាប់ដែរបើសិនតែធ្វើគឺខូចឈ្មោះទាំងអារិសនិងខូចឈ្មោះទាំងស្ថាគារដោយសារតែពួកគេហ្នឹងបានល្មើសច្បាប់របស់ក្រុមហ៊ុនហើយឥឡូវយើងក្លាយមកក្រុមរបស់ម៉ាយ៉ាវិញម្ដងពួកគេកំពុងតែបោកដកគុណចែកមើលថាចំណេញបានម៉ានហើយពួកគេបោកដកហើយហ្នឹងចំណេញហ្នឹងគឺអត់តាន់បានគ្រប់ចំនួនថ្លៃចូលប្រកួតនោះទេហើយនៅពេលហ្នឹងចែកគេក៏ចង់ឲ្យចំណេញថ្លៃឈ្នួលរបស់គេដែរស្តេឡាក៏ចង់ដែរប៉ុន្តែម៉ាយ៉ានឹងរឹងរូសណាស់នាងមិនយកនោះទេពួកគេក៏បញ្ចុះបញ្ចូល
ម៉ាយ៉ាបន្តទៀតថាម៉ាយ៉ាត្រូវតែគិតគូរហើយកុំរឹងរូបពេកបើសិនជាម៉ាយ៉ាមិននល់នៅតែធ្វើបាបមីងរបស់នាងទៀតខ្លាចតែគាត់ទៅទប់ទល់មិនបាននោះទេតែហ្នឹងពួកគេមានជំរឿពីរទី1ឡើងថ្លៃអាហារបន្តគេខ្លាចតែជន់មកគេអត់មានភេទផ្សេងហើយអញ្ចឹងជេគេក៏ឲ្យបន្ថែមប្រអប់អាហារហ្នឹងចំនួន10ប្រអប់ទៀតហើយម៉ាយ៉ានាងក៏យល់ព្រមតែអញ្ចឹងយើងធ្វើតែមួយសប្តាហ៍តិចទេហើយថែម10ប្រអប់ទៀតយើងធ្វើតែប៉ុណ្្នឹងហើយមុនពេលដែលពួកគេហ្នឹងចាប់យើងបានតាមពិតទៅក្រុមពួកគេនេះលួចលក់សោះបើសិនតែគេចាប់បានមានបញ្ហាទាំង3នាក់ហើយនៅពេលហ្នឹងដែរមីងរបស់ស្តេឡាក៏ខលមកទីដែរធ្វើឲ្យស្តេឡាក៏បានប្រាប់ចែកដែរថាអាណិតម៉ាយ៉ាខ្លាំងណាដោយសារតែមីងរបស់នាងមានបញ្ហាបេះដូងផងហើយពួកគេហ្នឹងក៏ធ្វើបាបនាងដែរហើយចំណែកចែកវិញនៅពេលដែលគេមកដល់បន្ទប់គេវិញគេក៏បានហៅព័ត៌មាននៅហ្វីលីពីនដែលមានគេហ្នឹងចាប់បានព័ត៌មាននៅហ្វីលីពីនព័ត៌មាននឹងប្រាក់ចំណូលប្រាក់ឯងនៅខាងហ្វីលីពីននេះអញ្ចឹងណាលុះដល់ស្អែកឡើងនៅពេលដែលម៉ាយ៉ាគេមកធ្វើការអារីក៏បានសួរតែម្ដងតើនាងមានលឺពីអាចារ្យម្ដាមអីអត់ធ្វើឲ្យនាងឆ្ងល់តែម្ដងពីអាចារ្យម្ដាមគេទៅឆែពីអាចារ្យម្ដាមដែលថាបុគ្គលិករបស់យើងក៏បានលួចលក់អាហារថ្ងៃត្រង់ឲ្យបុគ្គលិកស្ថាគារហើយនៅបុគ្គលិកកន្លែងយើងធ្វើការហើយគេនឹងលេងដំអាធិបតីបោះឡើងផាំងធ្វើឲ្យម៉ាយ៉ាភ្ញាក់តែម្ដងហើយគេនិយាយបារើនឹងកាយវិការរបស់គេបដៅថាបើសិនជានាងនឹងឃើញឬក៏ដឹងថាពីណាគេគឺជាអ្នកលួចលក់ហ្នឹងកំភ្លេចប្រាប់គេផងហើយខ្ញុំក៏គឺទុកចិត្តនាងជាងគេក៏ធ្វើឲ្យខ្ញុំអស់សង្ឃឹមណាម៉ាយ៉ាហើយគេក្តាមឯងកាច់លង្ខៀតពេញនឹងតែម្ដងណាគួរឲ្យខ្លាចហើយសាច់រឿងក៏កើតមកដល់ប្រទេសហ្វីលីពីនវិញណាហ្វីលីពីនណាក៏មានអ្នកលេងល្បែងតែនាំគ្នាអង្គុយលេងលុកលាក់លេងលូតូដល់ពេញហ្នឹងអ្នកណែចុះមកនឹងផងដែរគឺជាលេខារបស់ចែកហើយនឹងចែកនឹងឯងដែលពួកគេហ្នឹងមកកាន់លុយឡើងមកកាបូបធំមកធ្វើឲ្យអ្នកដំដុំហ្នឹងហើយឆ្ងល់ដែរពីព្រោះអីអត់ស្ទើរមានពីណាគេដែលឆ្លៀកពាក់ហឺហាលុយឆាយមានឡានជិះអញ្ចឹងទេហើយចែកគេមកហ្នឹងគឺគេមកកន្លែងផ្ទះម្ចាស់បំណុលនឹងឯងហើយនៅពេលដែលម្ចាស់បំណុលគេចេញមកហ្នឹងលេខារបស់ចែកក៏និយាយរឿងសំណើចំនួនម៉ាយ៉ាហើយគេក៏សួរដែរថាពីណាគេគឺជាមិត្តប្រុសរបស់ម៉ាយ៉ាមែនហើយម៉ាយ៉ាចាប់ពាក់លុយគេតាម100លានពេសូនោះទេប៉ុន្តែគេសន្តិគិតថា200លានពេសូហើយនៅពេលហ្នឹងដែរចែកគេក៏តោតែម្ដងតែនិយាយហ្នឹងចង់មានន័យថាម៉េចធ្វើឲ្យម្ចាស់ម្ដងនឹងតក់កបិតមកហ្នឹងចង់ចាក់ទៅលុយចែកប៉ុន្តែមានណាចែកក៏បានវាយខ្ចប់តែម្ដងណាចកត់ក្បាលហើយហ្នឹងឲ្យមើលកិច្ចសន្យាហ្នឹងតែម្ដងថាព្រមសញ្ញាទទួលអត់លុយដែលម៉ាយ៉ាចាប់ពាក់ហ្នឹងបើគិតជាលុយដុល្លារទៅ50,000 ដុល្លារហើយបើសិនតែហ៊ានទៅរករឿងម៉ាយ៉ាមីងរបស់នាងឬក៏សាច់ញាតិផ្សេងៗរបស់នាងទៀតគេនឹងមករកគ្រឿងម្ចាស់អំណរនឹងដល់កន្លែងហ្នឹងតែម្ដងហើយម្ចាស់អំណរនឹងគេក៏ព្រមសញ្ញាកិច្ចសន្យានឹងឲ្យដែរហើយចែកវិញដៃរបស់គេមុនហ្នឹងក៏មុតកបាត់ដែរហើយគេឲ្យជំនួយការរបស់គេនៅដោះស្រាយបញ្ហាហ្នឹងឲ្យចប់ទៅគេត្រឡប់ទៅមុនហើយនៅពេលដែលចែកគេហោះហើរត្រឡប់មកវិញហ្នឹងស្តេឡាក៏ឆាតសួរដែរថាចែកហ្នឹងនៅណាមហូបអាហារហើយត្រូវការដឹកជញ្ជូនមកលឿនមកហើយមិនបានបានផងចែកគេមកដល់តែម្ដងមកទាំងដៃរបស់គេហ្នឹងមានរបួសផងដែរហើយគេថាដៃគេហ្នឹងអត់អីទេស្តេឡាហែងបរំដែរគេថាគេមិនអីទេខណៈគេកាន់កង្វត់មុនហ្នឹងគឺមុតតែប៉ុណ្ណោះហើយនៅពេលដែលពួកគេហ្នឹងរៀបនឹងយកមហូបអាហារដឹកជញ្ជូនទៅហ្នឹងស្រាប់តែអ្នកគ្រប់គ្រងធនាគារហ្នឹងក៏បានឃើញដែរចំណែកម៉ាយ៉ាវិញនាងកំពុងតែរៀនធ្វើមហូបជាមួយនឹងអារីហើយនៅពេលហ្នឹងចែកគេក៏បានចូលមកដល់ដែរគឺយកមហូបពីប្រអប់ហ្នឹងមកហើយនៅពេលហ្នឹងចែកគេសួរម៉ាយ៉ាថាឥឡូវហ្នឹងមហូបហ្នឹងនៅខ្វះអីគេទៀតហើយម៉ាយ៉ានាងក៏បានយកគ្រឿងសព្វប្រភេទហ្នឹងយកមកឲ្យអារីអារីគេថាម៉ាយ៉ាមើលទៅដូចអានកំណត់របស់គេហ្នឹងដឹងអញ្ចឹងហើយនាងធ្វើឲ្យខ្ញុំចាប់អារម្មណ៍ខ្លាំងណាស់ម៉ាយ៉ាខ្ញុំមើលទៅនាងទៅដូចមើលឃើញខ្លួនឯងអញ្ចឹងហើយខ្ញុំក៏បានសម្រេចចិត្តនៅពេលដែលនាងធ្វើតាមការប្រាប់ការបង្រៀនរបស់ខ្ញុំមកជាប់រហូតខ្ញុំនឹងផ្ដល់ឲ្យនាងប្រាក់ឧបត្ថម្ភមកដើម្បីចូលប្រឡងហើយធ្វើឲ្យម៉ាយ៉ានឹងសប្បាយចិត្តខ្លាំងណាស់ធ្វើឲ្យនាងតែអោបអារីតែម្ដងហើយនៅពេលហ្នឹងចៅក៏គេយ៉ាងរខឹងគេនៅពេលដែលឃើញពីនឹងអោបគ្នាអញ្ចឹងគេក៏ស្ទុះឡើងធ្វើឲ្យបុកចានដៃដល់កន្លែងហ្នឹងតែម្ដងហើយគេរៀបរត់រ៉ៃបណ្ដែរត់អីចេញអ្នកគ្រប់គ្រងស្ថានភាពគឺបានទប់មាត់ទ្វារឲ្យធ្វើឲ្យមហូបរបស់គេពីប្រអប់ហ្នឹងគឺបែកខ្ចាយឡើងពេញហ្នឹងតែម្ដងហើយនៅពេលដែលអ្នកគ្រប់គ្រងស្ថានភាពក៏បានប្រាប់ថាខ្ញុំរកឃើញពួកគេគឺជាអ្នកហ្នឹងលួចមហូបអាហារឲ្យបុកលឹកនៅស្ថានភាពអារីហើយអារីវិញគេឡើងកវីក្បាលតែម្ដងហើយឆេវអារីហើយនៅពេលដែលចាប់បានអ្នកធ្វើខុសអញ្ចឹងគឺគាត់ដឹកខឹងខ្លាំងណាស់ហើយខឹងចែកទៀតហេតុអីក៏ចែកធ្វើឲ្យផ្ទះបាយរបស់គាត់ហ្នឹងថ្ងៃអញ្ចឹងម្ដងទៀតដែរហើយគាត់ដឹកក៏សួរបញ្ជាក់ថាពីណាគេគឺជាអ្នកផ្ដាប់លើករឿងនេះហើយពួកគេទាំងពីរនេះម៉ាយ៉ាហើយនឹងចែកគេឆ្លើយឡើងច្រោះគ្នាថាជាងខ្ញុំគេថាគេគឺជាអ្នកបញ្ចុះបញ្ចោម៉ាយ៉ាប៉ុន្តែម៉ាយ៉ាថានាងគឺជាអ្នកចិញ្ចឹមហូប
កផែនអ្នកទទួលខុសត្រូវក្នុងរឿងនេះធ្វើឲ្យអាប់រ៉ាហាគេអស់សង្ឃឹមជាមួយនឹងម៉ាយ៉ាខ្លាំងណាស់ហាត់អីក៏ពួកគេទាំងពីរនាក់ហ្នឹងហេតុធ្វើអញ្ចឹងដាក់កອດឲ្យនៅពេលហ្នឹងដែរខាងអ្នកគ្រប់គ្រងស្ថាគារក៏បានប្រាប់ថាម៉ាយ៉ាគឺមានឋានៈធំជាងអញ្ចឹងម៉ាយ៉ាត្រូវតែទទួលខុសត្រូវរឿងនេះធ្វើឲ្យចែកគឺគេខឹងខ្លាំងណាស់ហេតុអីក៏ធ្វើអញ្ចឹងហើយចែកគេក៏បានប្រាប់ថាផ្ទះបាយនេះគេអ្នកធ្វើខុសគេអ្នកធ្វើឲ្យវាញ៉ៃញ៉ៃធ្វើឲ្យមានការអាម៉ាស់កើតឡើងគេគឺអ្នកលែឈប់ហើយអារ៉ាហាក៏បានសួរម៉ាយ៉ាហេតុអីក៏ម៉ាយ៉ាហ៊ានកុហកកອດនៅក្នុងផ្ទះបាយនេះហើយនៅពេលដែលម៉ាយ៉ានាងទៅរៀបចំកវត្តរៀបចំអាវ៉ាន់ឯនាងដើម្បីចាក់ចែងស្រាប់តែចុងភៅគ្រប់គ្នាពួកគេនឹងនាំគ្នាយកកបិតម្នាក់មួយម្នាក់មួយយកមកឲ្យម៉ាយ៉ាក្លែងហ្នឹងមើលទៅរងរំភើបតែម្ដងអេដមីនវិញឡើងចង់ស្រក់ទឹកភ្នែកហើយឆេះទាំងអស់គ្នាហ្នឹងគេជឿជាក់លើម៉ាយ៉ាហើយគេនឹងចាំមើលការប្រកួតរបស់ម៉ាយ៉ាគេសង្ឃឹមថាម៉ាយ៉ាចូលរួមការប្រកួតបានជោគជ័យធ្វើឲ្យម៉ាយ៉ាញញឹមទាំងមានកម្លាំងចិត្តតែម្ដងនៅពេលដែលពួកគេចេញពីភោជនីយដ្ឋានមកចែកក៏បានសុំទោសម៉ាយ៉ាហើយម៉ាយ៉ាវិញនាងអបចែកហើយឡើងយំតែម្ដងហើយថ្ងៃហ្នឹងម៉ាយ៉ានាងទើបតែទទួលបានដំណឹងថានាងអាចចូលរួមប្រកួតបានហើយក៏ជាថ្ងៃដែលត្រូវគេបណ្ដឹងចេញផងដែរគេថ្ងៃតែមួយជាមួយគ្នាធ្វើឲ្យនាងយំឡើងដើរណក់បន្តែទោះជាយ៉ាងណាក៏ដោយនាងមិនដឹងថាម៉េចនោះទេស្រាប់តែអារម្មណ៍របស់នាងទៅជាធូរស្រាលទៅវិញហើយចែកក៏បានលួងលោមម៉ាយ៉ាហើយនឹងឲ្យម៉ាយ៉ាសម្រាប់ក៏ទៅបន្តែម៉ាយ៉ាវិញនាងមិនសម្រាប់ទេនាងត្រូវតែចាប់ដើមនាងចង់ឃើញខ្លួនឯងដើរឲ្យឆ្ងាយជាងនេះនាងនឹងចូលរួមការប្រកួតហើយចែកនៅពេលដែលគេឮអញ្ចឹងគេក៏បានអោបលើកទឹកចិត្តនាងផងដែរហើយម៉ាយ៉ាបន្តពីនាងឲ្យឈប់ធ្វើចុងភៅនឹងមកនាងក៏បាននៅផ្ទះនឹងសម្រាប់ខ្លាហើយនាងក៏បានសរសេរកំណត់ហេតុដែលនាងឲ្យធ្វើការងារប្រចាំថ្ងៃតាំងបានមកហើយនាងក៏បានធ្វើម្ហូបធ្វើអីផងដែរហើយក៏ស្រាប់តែពេលនឹងដែរចែកគេក៏មកលេងផ្ទះម៉ាយ៉ាដែរកំឡុងពេលនឹងម៉ាយ៉ានាងកំពុងធ្វើសុបហើយស្រាប់ទៅនឹងម៉ាយ៉ានាងទៅចាប់អារម្មណ៍ដៃរបស់ចែកទេដែលឃើញដៃរបស់គេនឹងមានលបួសធ្វើឲ្យនាងបារម្ភខ្លាំងណាស់ហេតុអីក៏មានលបួសអញ្ចឹងហើយនាងក៏បានសួរដែរថាថ្ងៃមុននឹងបាត់ចែកពីផ្ទះបាយតែចែកតែកន្លែងណាចែកគេថាគេតែជួយធ្វើការងារមើលចាស់របស់គេបើស្តេឡាស្ងោតែម្ដងដោយសារចែកមើលកន្លែងនេះមិនដែលឮនិយាយពីមើលចាស់អីអញ្ចឹងណាហើយចែកគេកំពុងតែរកលកហកថាមើលចាស់របស់គេតាំងពីកម្លាភាពជាមួយគ្នាតាំងនៅក្មេងជាមួយគ្នាហើយនាងសួរឈ្មោះទៀតចែករកឈ្មោះអត់ឃើញនឹកទៅនឹកមកឃើញតែកញ្ចប់គ្រឿងទេសគេក៏បានប្រាប់ថាមើលរបស់គេគឺឈ្មោះរយគេថាគេជួយមើលភ័ក្រចាស់របស់គេហ្នឹងជួយធ្វើសង្ខាររឹមរូសរើអីជួសជុលអីហ្នឹងបានជាដៃគេត្រលបុះអញ្ចឹងហើយសារពេលហ្នឹងដែរទូសាប់របស់ម៉ាយ៉ាក៏មានសារលូតមកសារហ្នឹងផងដែរគឺខាងរៀបចំការប្រកួតធ្វើមុខមហោពួកគេបានយកប្រមឲ្យអបអសាតម៉ាយ៉ាដែលនាងអាចចូលរួមប្រកួតបានធ្វើឲ្យពួកគេហ្នឹងរំភើបខ្លាំងណាស់ហើយឥឡូវយើងក៏លើមើលចែកគេកំពុងតែញ៉ៃទូសាប់ជាមួយលេខារបស់គេដោយសារលេខារបស់គេហ្នឹងស្នើឲ្យចែកទៅកូរ៉េវិញឲ្យឆាប់ទៅដោយសារតែក្រុមប្រឹក្សាភិបាលក្រុងនឹងប្រជុំគ្នាអញ្ចឹងដោយសារបងរបស់ចែកហ្នឹងគេចង់ឡើងគ្រប់គ្រងក្រុមហ៊ុនហើយចំណែកប៉ារបស់ចែកវិញក៏ដល់កឈឺដែរហើយក្រុមប្រឹក្សាភិបាលគេជឿជាក់លើតែចែកមួយគាត់ហើយចែកវិញគេអត់តន់សម្រាប់ចិត្តបាននោះទេដោយសារតែគេហ្នឹងចង់នៅមើលការប្រកួតរបស់ម៉ាយ៉ាសិនហើយគេក៏មិនអត់បានប្រាប់ម៉ាយ៉ាដែរថាគេគឺជាបណ្ណាគេហើយពេលហ្នឹងលេខាគេក៏បានប្រាប់ដែរថាគេដឹងថាម៉ាយ៉ាសំខាន់សម្រាប់ចែកប៉ុន្តែបើសិនជាចែកមិនត្រប់ទៅវិញមនុស្សជាច្រើននៅកូរ៉េដែលពឹងផ្អែកលើចែកតើគ្មានន័យអីសម្រាប់ចែកគេមែនអត់បើសិនជាចែកអត់ទៅវិញក្រុមហ៊ុននឹងត្រូវធ្លាក់ទៅលើបងប្រុសរបស់គេហើយចំណែកបុគ្គលិកវិញមិនដឹងយ៉ាងម៉េចយ៉ាងម៉ែអញ្ចឹងណាហើយធ្វើឲ្យចែកងាយខ្វល់ចិត្តដែរដោយសារតែខាងនោះក៏មានមនុស្សច្រើនដែលពឹងផ្អែកមកលើគេហើយចំណែកខាងនេះវិញគឺជាមនុស្សដែលគេតាមរកជាយូរណាស់មកហើយហើយសាច់រឿងក៏កាត់មកដល់ថ្ងៃប្រកួតតែម្ដងហើយពេលហ្នឹងម៉ាយ៉ាហើយនឹងស្តេឡាហ្នឹងពួកគេគឺជាក្រុមតែមួយហើយក៏ចាំមើលចែកផងដែរប៉ុន្តែចែកវិញអត់ទាន់មកដល់ទេគេនៅតាមផ្លូវហើយនៅពេលដែលអ្នកកត់ឈ្មោះហ្នឹងគេឲ្យលេខសម្គាល់ហើយហ្នឹងណែនាំពីការប្រឡងបានខ្លះខ្លះហ្នឹងពួកគេក៏បានចូលទៅក្នុងហើយសាប់ពេលហ្នឹងដែរម៉ាយ៉ាគឺបានចូលអារ៉េសតែម្ដងហើយអារ៉េសគេចូលទៅសួរនាំម៉ាយ៉ាហើយហ្នឹងគេក៏សង្ឃឹមថាម៉ាយ៉ានឹងធ្វើតាមច្បាប់ណានៅពេលប្រឡងនេះហើយនៅពេលហ្នឹងស្តេឡានឹងក៏បាននិយាយថាម៉ាយ៉ានឹងមិនចង់ធ្វើនោះទេបើសិនជានាងមិនធ្វើមីងរបស់នាងប្រហែលជាអាចនឹងស្លាប់ហើយម៉ាយ៉ាក៏ខាត់ស្តេឡាដែរហើយពេលហ្នឹងនៅពេលដែលឆេះអារ៉េសក៏ដឹងរឿងអញ្ចឹងក៏សុំទោសម៉ាយ៉ាដែរបើសិនជាក៏ដឹងរឿងហ្នឹងក៏ដល់ក៏ជួយម៉ាយ៉ាដែរហើយក៏សង្ឃឹមថាម៉ាយ៉ានៅពេលនេះនាងនឹងប្រឡងបានជោគជ័យនាងនឹងធ្វើបានល្អហើយនៅក្នុងការប្រកួតនោះវិញចិត្ត10ការប្រកួតហើយស្រាប់តែក្រុមម៉ាយ៉ាហ្នឹងគឺអត់មានកម្បិតដោយសារតែខាងស្ថានីយ៍មិនដឹងថាបញ្ជូនកម្បិតរបស់ម៉ាយ៉ាទៅណាទៅណីទេហើយគេឲ្យម៉ាយ៉ាហ្នឹងប្រើកម្បិតជំនួសហើយពេលហ្នឹងជាក៏ចូលមកដល់ដែរហើយគេឆ្ងល់ហេតុអីក៏បាត់កម្បិតចឹងហើយចុងភៅបើសិនជាគ្មានកម្បិតទេពួកគេដូចស្មើសូន្យចឹងនឹងមិនចុងភៅធ្វើអីក៏មិនចេញដែរហើយស្ថានីយ៍គេឲ្យប្រើកម្បិតថ្មីហ្នឹងក៏មិនអាចប្រើកើតដែរព្រោះថាមិនចេះប្រើព្រោះចុងភៅគេមានកម្បិតរបស់គេហើយស្រាប់ពេលហ្នឹងដែរនាងនឹកឃើញថាចុងភៅផ្សេងៗហ្នឹងធ្លាប់ឲ្យកម្បិតនាងមកឈុតពេលហ្នឹងចែកគឺជាអ្នកទៅយកឲ្យនា
ียงไอ้เปจังจังទៅរត់តាក់ស៊ីតាក់ស៊ីអត់ចាញ់ទៅទៀតដោយសារតែគេពងពលនិយាយទូរស័ព្ទឲ្យចេះគេគេថាគេគឺជាអ្នកបើកខ្លួនឯងហើយគេឲ្យលុយទៅកាន់អ្នកតាក់ស៊ីបន្ថែមទៀតបើគេនឹងយល់ព្រមអញ្ចឹងហើយចេះគេខំបើកទៅយកដល់ខ្លួនឯងតែម្ដងហើយកម្មវិធីការប្រកួតធ្វើម្ហូបអន្តរជាតិឆ្នាំ2024របស់ពួកគេគឺចាប់ផ្ដើមហើយហើយក៏មានអ្នកចូលរួមពីគ្រប់ទិសទីហើយបន្តទៅជួបជុំទី1គឺមាន4ក្រុមដែលជួបទៅជុំទី2ហើយពួកគេទាំង4ក្រុមគឺនឹងមានអាកាសឈ្នះទឹកប្រាក់រហូតដល់$35,000ហើយកម្មវិធីចាប់ផ្ដើមហើយចែកគេទៅតែមកដល់ផ្ទះរបស់ Stella នោះទេហើយនៅជុំទី1គេតែងសមត្ថភាពរបស់ចុងភៅហើយគេឲ្យចុងភៅហ្នឹងតែយកគ្រឿងទេហើយត្រូវតែរៀបចំគ្រឿងទេហើយសាច់អីហ្នឹងតាមដែលឆេះហ្នឹងបញ្ជាហើយក៏មានពេលវេលាកំណត់របស់គេផងដែរហើយនៅពេលដែលគេទៅរើសសាច់អស់គ្រប់គ្នាហើយនៅតែម៉ាយ៉ាតែនាងនៅធ្វើហេលហាតតែ Stella ហ្នឹងហៅនាងឲ្យភ្ញាក់ស្មារតីមកទើបនាងអាចទៅយកសាច់មកនឹងគេហើយនៅពេលដែលម៉ាយ៉ានាងយកសាច់គោមកឲ្យស្អឹងជីនីគោហ្នឹងត្រូវព្រះសាច់ទាំងហ្នឹងឲ្យស្អាតប៉ុន្តែកបិតរបស់នាងវិញគឺអាចមិនមុតនោះទេធ្វើឲ្យនាងខឹងចិត្តខ្លាំងណាប៉ុន្តែទោះជាយ៉ាងណាក៏ដោយការជំនះរបស់ម៉ាយ៉ានាងនៅតែធ្វើបានល្អជាងគេនៅពេលហ្នឹងម៉ាយ៉ានាងក៏បានហើយហ្នឹងមុនគេហើយខាងឆេះអរិសហ្នឹងគេក៏ប្រព្រឹត្តមើលទោះបីជាកបិតរបស់នាងហ្នឹងមានបញ្ហាប៉ុន្តែម៉ាយ៉ាគឺនាងធ្វើបានល្អខ្លាំងណាស់នាងធ្វើឲ្យមុនគេផងដែរហើយឥឡូវហ្នឹងដល់ពេលដែលស្តេឡាគឺនាងគឺជាអ្នកមហាន់មនវិញម្ដងហើយហើយនៅពេលដែលស្តេឡាអានធ្វើសាច់មនវិញហើយនាងធ្វើរួចហើយប៉ុន្តែគឺมันបានសម្រាប់នោះទេតើអារ៉េសហ្នឹងលើកដៃខ្វែងទៅហើយដោយសារតែសាច់មន់របស់នាងមានឈាមហើយនាងបានមុតដៃទៀតដោយសារតែកបិតហ្នឹងទៅពិបាកធ្វើពេកហើយពេលហ្នឹងម៉ាយ៉ានាងប្រងពីមិត្តភក្តិខ្លាំងណាហើយពេលហ្នឹងស្តេឡាក៏បានក្រុមគ្រូពេទ្យទៅនាំនាងចេញដែរមិនអាចឲ្យនាងបន្តទៀតបានទេដោយសារតែនាងហ្នឹងមានរបួសទៅហើយហើយអ៊ីចឹងហើយម៉ាយ៉ានាងនៅតែធ្វើតែម្នាក់ឯងហើយនៅពេលដែលនាងត្រូវមកផ្លះត្រីវិញកបិតហ្នឹងគឺកាត់ត្រីធ្វើឲ្យស្កាត្រីអីក៏មិនកើតដែរធ្វើឲ្យនាងនឹងអស់សង្ឃឹមខ្លាំងណាស់ឡើងទម្លាក់កបិតចុះតែម្ដងហើយពេលហ្នឹងខាងចុងភៅក៏បាននិយាយដែរថាកបិតរបស់នាងមិនអាចធ្វើឲ្យកើតនោះទេហើយមិត្តភក្តិរបស់នាងហើយដៃគូរបស់នាងវិញក៏ត្រូវចេញកើតដែរបើទៅនាងមិនអាចធ្វើទាន់ពេលវេលាទេហើយមើលទៅនាទីវិញនាទីក៏ជិតដល់ដែរនៅសល់តែ10នាទីជាងហ្នឹងហើយស្របពេលដែលនាងកំពុងអស់សង្ឃឹមផងដែរស្រាប់តែចែកគេក៏បានយកកបិតហ្នឹងមកដល់ទាន់ពេលតែម្ដងហើយម៉ាយ៉ាវិញបន្ទាប់ពីបានកបិតមកនាងគ្មានបន្ថយល្បឿនទេគឺនាងធ្វើត្រៃធ្វើអីឡើងលឿនហើយសាច់មន់អីនាងកាត់ឡើងពឹបពឹបតែម្ដងសូម្បីតែវិធីកោហ្នឹងក៏ចាប់អារម្មណ៍លើនាងដែរដោយសារតែនាងធ្វើលឿនខ្លាំងណាស់ទីបំផុតការប៉ិនប្រសពការជំនាញរបស់ម៉ាយ៉ាម៉ាយ៉ាគឺធ្វើទាន់ម៉ោងតែម្ដងទោះបីជាមកក្រោយគេក៏ដោយប៉ុន្តែនាងធ្វើបានរួចរាល់ហើយនៅពេលដែលអរិសគេឃើញម៉ាយ៉ាធ្វើបានល្អអញ្ចឹងគេឡើងញញឹមលើកទឹកចិត្តនាងតែម្ដងហើយឥឡូវយើងមកមើលវគ្គដែលពួកគេបានប្រកាសលទ្ធផលតែម្ដងហើយពេលហ្នឹងដែរអ្នកដែលធ្វើលឿនជាងគេធ្វើបានល្អជាងគេហ្នឹងគឺក្រុមរបស់ម៉ាយ៉ាហើយនៅពេលហ្នឹងក៏បានអបអរម៉ាយ៉ាចូលទៅវាងផ្ដាច់ព័ត៌បន្តទៀតធ្វើឲ្យនាងសប្បាយចិត្តខ្លាំងណាស់ហើយអ្នកចូលរួមទស្សនាហ្នឹងក៏សប្បាយចិត្តចំពោះម៉ាយ៉ាផងដែរហើយខណៈចប់កម្មវិធីភ្លាមម៉ាយ៉ារត់មករស្តេឡាតែម្ដងស្តេឡាពេលកំពុងតែដេដៃនាងហើយពេលហ្នឹងស្តេឡាគេក៏អបអរសាទរចំពោះមុខភាពរបស់គេផងដែរហើយដៃស្តេឡាវិញត្រូវរបួសរឿងច្រើនហ្នឹងពួកដេទៀតហើយដៃរបស់នាងបន្តពីដេរយៈពេល2-3ថ្ងៃបាត់អាចធ្វើការអីបានទៀតហើយស្អែកហ្នឹងត្រូវជុំផ្ដាច់ព្រាត់ដែរតែម៉ាយ៉ាហ្នឹងបានដៃគូមកពីណាបើសិនជាអត់មានដៃគូគេអត់ឲ្យម៉ាយ៉ាហ្នឹងចូលប្រកួតនោះទេហើយម៉ាយ៉ាបន្តពីអត់មានដៃគូចូលរួមប្រកួតឥឡូវហ្នឹងកំពុងតែអង្គុយបាក់ចិត្តហើយចែកវិញគេក៏បានប្រាប់ម៉ាយ៉ាដែរគេក៏លើកទឹកចិត្តម៉ាយ៉ាគេសង្ឃឹមថាម៉ាយ៉ាមិនបោះបង់ចោលនៅជុំនេះទេដោយសារថ្ងៃនេះគឺម៉ាយ៉ាទទួលបានឋានៈថ្នាក់លេខ1ហើយម៉ាយ៉ាវិញនាងក៏មិនដឹងធ្វើមកដែរនាងឡើងហេងហាងទៅហើយដោយសារតែពួកគេមកឲ្យនាងជួយប្រកួតទេបើសិនជានាងគ្មានដៃគូហើយសារពេលហ្នឹងចែកគេសម័យតែម្ដងគេសម័យឃើញម៉ាយ៉ាហ្នឹងសួរគេថាលោកចង់ធ្វើអីផ្លែផ្លែអត់ហើយគេក៏សម័យឃើញម៉ាក់គេដែរតែចែកគេថាគេនឹងការពារម៉ាក់គេបន្ទាប់មកចែកគេថាគេនឹងការពារម៉ាយ៉ាគេមិនឲ្យម៉ាយ៉ាធ្វើអីតែម្នាក់ឯងនោះទេព្រោះអីចែកគេខ្លាចបាត់បង់ម៉ាយ៉ាដោយបាត់បង់ម៉ាក់គេដែរហ៎ហើយឥឡូវយើងក៏លេងមើលចែកគេកំពុងតែញ៉ៃទូសាមជាមួយនឹងជំនួយការគេទៀតដែរដោយសារតែគេហ្នឹងតែបខំឲ្យចែកត្រឡប់ទៅវិញតែចែកគេមិនអាចត្រឡប់ទៅវិញឥឡូវហ្នឹងបានទេដែលគេបានសន្យាជាមួយម៉ាយ៉ាថាជុំបន្ទាប់ហ្នឹងគេចូលរួមជាមួយម៉ាយ៉ាហើយនៅលេខាពុបាក់ចិត្តខ្លាំងណាស់បើសិនជាចែកគេមិនបង្ហាញខ្លួនទេក្រុមប្រឹក្សាពិបាកទាំងអស់នឹងបោះឆ្នោតឲ្យបងប្រុសរបស់គេហើយចំណែកឯភ័ក្រហ៊ុនរបស់ប៉ាគេអីហ្នឹងក៏មិនអាចជួយចែកបានដែរចែកគេបង្ហាញជាគ្មានសល់អ្វីទៅនោះទេតែមិនដឹងថាចែកគេសម្រាប់ចិត្តបែបណាទេសាច់រឿងកាត់មកដល់ស្អែកឡើងតែម្ដងដល់កម្មវិធីប្រកួតរបស់គេទៀតដែរហើយនៅពេលដែលម៉ាយ៉ាកំពុងតែផាត់មុខផងដែរសាប់តែមានចុងភុំម្នាក់ទៀតដែរបានស្គាល់នាងមកសួរនាំនាងតែម្ដងដោយសារតែប្រុសម្នាក់ហ្នឹងគឺជាបងប្រុសមុតភ័ក្ររបស់ម៉ាយ៉ាហើយប្រុសម្នាក់ហ្នឹងដែរក៏មុតនៅគ្រៀនផ្នែកវិស្វករទេប៉ុន្តែឥឡ
ឡូវមកប្រឡងធ្វើចុងភៅអីណាប៉ុន្តែគេបកាយទាំងពីរមុខហ្នឹងខាងវិស្វករក៏បកាយធ្វើម្ហូបក៏បកាយប៉ុន្តែឥឡូវគេចង់ធ្វើម្ហូបបើសោះធ្វើម្ហូបហ្នឹងគេសប្បាយជាងហើយគេក៏បានសួរនាំម៉ាយ៉ាដែរដែលម៉ាយ៉ាហ្នឹងមានមិត្តប្រុសគឺជាជនជាតិកូរ៉េធ្វើឲ្យនាងភ្ញាក់ផ្អើលខ្លាំងណាស់នាងក៏មានមិត្តប្រុសពីណាជនជាតិកូរ៉េដោយសារតែប្អូនស្រីរបស់គេហ្នឹងបានប្រាប់ថាមិត្តប្រុសរបស់ម៉ាយ៉ាគឺជាអ្នកមានទៀតដោះហើយគេហ្នឹងថែមទាំងជួយសងបំណុលជំនួសម៉ាយ៉ាទៀតដោះបំណុលដែលម៉ាយ៉ាជាពាក់អធ្វើឲ្យនាងរត់តែឆ្ងល់ហើយគេនិយាយបែបថាលេបខាយឲ្យម៉ាយ៉ាដែរដែលថាម៉ាយ៉ាមានគូស្នេហ៍គឺជាអ្នកមានហើយគេក៏ជាម្ចាស់ក្រុមហ៊ុនដ៏ធំមួយផងដែរគឺក្រុមហ៊ុនហ្នឹង LB ហើយនាងបានចូលរួមការប្រកួតហ្នឹងប្រហែលជាគេហ្នឹងគឺជាអ្នកបងលុយឲ្យនាងចូលរួមប្រកួតផងដែរមែនទេហើយធ្វើឲ្យនាងរត់តែឆ្ងល់ថែមទៀតដែរហើយស្រាប់ពេលហ្នឹងគេឃើញអរ៉េហើយគេសុំម៉ាយ៉ាចេញសិនដែរគេចង់ថតរួមជាមួយអរ៉េហើយនៅពេលហ្នឹងម៉ាយ៉ានាងក៏មិនអស់ចិត្តដែរនាងក៏បានខលទៅសួរមិញនាងតែម្ដងមុនដំបូងឡើយណានាងក៏បានសួរសុខទុក្ខមិញហើយហ្នឹងប្រាប់ថានាងនឹងប្រកួតនៅបន្តិចទៀតនេះហើយក៏នាងក៏សួរអំពីបញ្ហាប្រាប់អំណរបស់ម៉ាក់របស់នាងហើយពេលហ្នឹងមិនដឹងថាមិញរបស់នាងឆ្លើយមកយ៉ាងម៉េចទេទឹកមុខរបស់នាងឡើងប្រែតែម្ដងហើយពេលហ្នឹងជែកគេក៏បានចូលមកហ្នឹងហើយនាងក៏ត្រៀមខ្លួនប្រកួតផងដែរហើយកម្មវិធីប្រកួតហ្នឹងជុំទី2ក៏បានចាប់ផ្ដើមហើយនៅពេលហ្នឹងដែរកម្មវិធីគេតម្រូវឲ្យអ្នកទាំងអស់គ្នាហ្នឹងធ្វើមុខម្ហូបមកស៊ីហើយគេក៏ឲ្យក្រុមជំភោះទាំងអស់ហ្នឹងបកើតចានធ្វើចានដែលខ្លួនឯងអំពីនិយាយអំពីវប្បធម៌ហ្នឹងអាស៊ីចឹងណាគេក៏មានស្លឹកជែកស្លឹកអីហ្នឹងសម្រាប់ប្រើដែរហើយឆេះនីមួយៗហ្នឹងពួកគេក៏ចូលទៅយកគ្រឿងផ្សំហ្នឹងតាមមុខម្ហូបដែលពួកគេធ្វើហើយចំណែកឯក្រុមរបស់ម៉ាយ៉ាវិញនាងធ្វើនំប្រភេទនំជនជាតិហ្វីលីពីនហើយក្រុមរបស់ម៉ាយ៉ាក៏ពងតែដំណើរការទៅល្អសារពេលហ្នឹងដល់វគ្គដែលម៉ាយ៉ាហ្នឹងក៏ដងសត្វនាងហ្នឹងក៏ដងបានបានផងស្រាប់តែប៉ោងតង្គិញផ្លោះចិត្តរបស់ចែកតែម្ដងធ្វើឲ្យចែកគេនឹកឃើញនៅពេលដែលម៉ាក់របស់គេហ្នឹងធ្វើប្រអែមហើយស្រាប់ពេលហ្នឹងមានលឺសម្រាយគេហៅម៉ាក់របស់គេហើយហ្នឹងមានសេរីឡានពេតអីហ្នឹងមកលំពេញហ្នឹងហើយក៏គេសម័យឃើញមានអ្នកហ្នឹងបញ្ជាក់ថាអាដៃអាដាប្រហែលជាម៉ាក់របស់ចែកហ្នឹងអាដៃសម្រាប់ខ្លួនឬក៏មែនទេធ្វើឲ្យចែកគេរត់ចេញទៅយ៉ាងលឿនហើយនៅពេលដែលចែកគេរត់ទៅអញ្ចឹងម៉ាយ៉ានាងអត់មានដៃគូបកគូរត់ទេអញ្ចឹងនាងមិនអាចធ្វើបានទេហើយចង់បញ្ចប់ទៅនៅក្នុងកម្មវិធីបកគូនឹងផងដែរអ្នកដែលឈ្នះហ្នឹងគឺឆេះអេណូឆេះអេណូហ្នឹងគឺជាឆេះដែលមកនិយាយជាមួយនឹងម៉ាយ៉ាហ្នឹងមុននឹងឯងហើយនៅពេលហ្នឹងដែរម៉ាយ៉ាកំពុងឈរមើលគេចែកក៏កំមិនមហើម៉ាយ៉ាបន្តែម៉ាយ៉ានាងមិននិយាយជាមួយនោះទេគេតាមម៉ាយ៉ាឡើងមកដល់ក្រៅចែកគេនៅតែសុំទោសម៉ាយ៉ាបន្តែម៉ាយ៉ាវិញនាងខឹងថាគេហ្នឹងទៅណាហេតុអីក៏ឲ្យនាងនៅតែម្នាក់ឯងអញ្ចឹងហើយម៉ាយ៉ាគេក៏មិនស្រែកទៅវិញថាឈប់សុំទោសគេទៀតទៅហ្មងមិននិយាយការពិតដែរហើយនាងក៏សួរថាហេតុអីក៏ពីបងថ្ងៃមុនទៅភីលីពីនចែកគេក៏បានសុំទោសប៉ុន្តែម៉ាយ៉ាវិញថាមិនបាច់សុំទោសទេហេតុអីក៏លោកក៏ហកខ្ញុំហើយម៉ាយ៉ានាងស្អប់ពនឺក៏ហកខ្លាំងណាស់ហើយចែកវិញចូលមកជិតនាងគឺក៏ហកនាងរហូតតាមពុតទៅលោកគឺជាម្ចាស់អលប៊ីក្រុមហេតុអីក៏លោកក៏ហកខ្ញុំហើយចែកគេមិនហ៊ានប្រាប់ម៉ាយ៉ានោះទេដោយសារតែគេនឹងមានគ្មានភាពមកក្លាហានដើម្បីនិយាយការពិតប្រាប់នាងធ្វើឲ្យម៉ាយ៉ារត់ទៅខឹងតែម្ដងគ្រាន់តែនិយាយការពិតប៉ុណ្ណោះហេតុអីក៏ចាំបាញ់ត្រូវការភាពក្លាហានដែរលោកក៏ហកខ្ញុំខ្ញុំមិនចង់ជួបលោកទៀតនោះទេហើយម៉ាយ៉ានាងដើរចេញទៅទៅហើយប៉ុន្តែចែកគេក៏បានស្រែកទៅក្រោយវិញហើយឈ្មោះរបស់គេមិនមែនចែកនោះទេឈ្មោះរបស់គេហ្នឹងគឺហានជុនហើយពាក្យនេះគឺជាពាក្យពិតបំផុតគេនិយាយប៉ុណ្ណឹងហើយគេក៏ដើរចេញទៅបាត់តែម្ដងបន្ទាប់ពីនាងដឹងថាចែកគឺជាហានជុនណានគ្មានបាននិយាយអីទាំងអស់តែម្ដងហើយនៅពេលដែលនាងមកដល់បន្ទប់របស់នាងវិញនាងមកដល់បាត់ទ្វារភ្លាមគឺយំហួយតែម្ដងធ្វើអស្តេឡានាងឡើងភ័យតែម្ដងដែលសុកសុកគេចូលមកដល់នាងយំមកដឹងរឿងអីអញ្ចឹងណាហើយចំណែកឯហានជុនវិញគេរៀបចំស្លៀកពាក់ឲ្យស្អាតបាតហើយសត្វទៅពេលហ្នឹងផងដែរគេក៏សម័យឃើញម៉ាក់គេតែម្ដងការនៅពីតូចម៉ាក់ហាជុនណាបានយកហាជុននោះទៅរស់នៅហ្វីលីពីនហើយហាជុនគេសួរម៉ាក់គេថាពួកយើងហ្នឹងរត់គេចខ្លួនមែនប៉ុន្តែម៉ាក់របស់គេហ្នឹងក៏បានប្រាប់ហាជុនវិញថាយើងមិនបានគេចខ្លួនទេយើងគ្រាន់តែទៅរស់នៅហ្វីលីពីនហើយកូនអាចរៀនភាសាអង់គ្លេសហើយអាចរកមិត្តភក្តិថ្មីថ្មីបានហើយកូនប្រុសត្រូវតែមើលថែម៉ាក់អាធ្វើឲ្យហាជុនគេនឹងឆ្ងល់តែហេតុអីគេខ្ញុំត្រូវមើលថែម៉ាក់ពីព្រោះតែយើងមិនពីអ្នកតែម៉ាក់កូនទេបើសិនជាកូនមិនមើលថែម៉ាក់បានពីណាមើលថែម៉ាក់ទៅហើយយើងទៅរស់នៅទីនោះនឹងលែងមានពីណាគេមើងងាយនឹងថាឲ្យយើងទៀតនោះហើយហើយនៅពេលដែលហាជុនហើយម៉ាក់របស់គេមកដល់ដំបងហ្នឹងគឺមានអ្នកបំរើមានអីហ្នឹងនៅផ្ទះរបស់គេស្រាប់តែម្ដងផ្ទះហ្នឹងគឺជាផ្ទះដែលប៉ារបស់គេហ្នឹងទិញឲ្យគេនៅជាមួយម៉ាក់គេហើយហាជុនវិញគេក៏បានឡើងតែគេមិនទៅបោះតែគេប៉ុន្តែគេមិនលុកនោះទេហើយស្រាប់តែគេឡើងលែងយិនហោះលែងហ្នឹងស្រាប់តែលឺសំឡេងម៉ាក់របស់គេនិយាយទូរស័ព្ទតែម្ដងដែលគាត់ហ្នឹងសួរទៅកាន់ប្ដីគាត់ទៅពេលណាហ្នឹងបានមកគឺឥឡូវហ្នឹងគាត់មានអារម្មណ៍ថាខ្លួនគាត់ត្រូវគេនៅប្រទេសចេញពីប្រទេសអញ្ចឹងហើយ
និយាយទូរស័ព្ទចប់គឺគាត់ឡើងយំតែម្ដងលុះដល់ស្អែកឡានហាជនគេទៅសាលារៀនហើយលោកពូអ្នកបើកឡានហ្នឹងក៏ទៅយកគេត្រឡប់មកវិញផងដែរប៉ុន្តែហាជននោះគ្មាននិយាយអីមួយម៉ាត់អត់ទេសុបទុំបីតាលោកពូអ្នកបើកឡានក៏សួរនាំអីក៏ហាជននោះមិននិយាយដែរសួរថាមានមិត្តភ័ក្តិមានអីប្រមាណហើយហ្នឹងក៏ហាជនគេអត់និយាយដែរហើយហាជនគេទៅរៀនសាលាហ្នឹងគឺសាលាអន្តរជាតិតែម្ដងសាលាហ្នឹងគឺអត់មានកូនកូរ៉េរៀនទេដោយសារតែគេហ្នឹងមិនចង់ជួបកូនកូរ៉េនៅប្រទេសនេះសារតែគេហើយម៉ាក់គេគឺមករស់នៅទីនេះមួយរយៈទេហើយកាគេនៅកូរ៉េប្រពន្ធដើមម៉ាក់គេហ្នឹងតែងតែមករករឿងម៉ាក់បងហាជុនហើយនឹងហាជុនរហូតតែម្ដងពេលហ្នឹងពូអ្នកបើកឡានគាត់ក៏និយាយប្រឡប់ដែរក៏ប្រពន្ធហាជុនទៅរកអីញ៉ាំហើយទៅរកអីញ៉ាំហ្នឹងគឺនៅហាងរបស់ម៉ាក់ម៉ាយ៉ាហ្នឹងឯងហើយនៅពេលហ្នឹងម៉ាយ៉ាគេក៏ជួយរត់ទឹកដែរហើយគេថែមបានយកមកហូបមកមុខហ្នឹងមកបង្ខំឲ្យហាជុនញ៉ាំទៀតហ្នឹងម៉ាក់បោះរៀងហៅម៉ាយ៉ាឲ្យត្រឡប់ទៅវិញកុំរំខានភ្នាវិញចឹងណាហើយម៉ាយ៉ាក៏រត់ទឹករត់អីបន្តទៀតដែរហើយនៅពេលដែលហាជុនគេត្រឡប់មកដល់ផ្ទះរបស់គេវិញផ្ទះរបស់គេពោពេញដោយផ្កាតែម្ដងឡើងដូចហាងលក់ផ្កាអញ្ចឹងឯងម៉ាក់បោះហាជុនគាត់ឡើងសប្បាយចិត្តផ្លាយតែម្ដងក៏ឲ្យកូនរបស់គាត់ហ្នឹងរៀបចំខ្លួនងូតទឹកងូតអីទៅដើម្បីតែញ៉ាំអាហារគាត់បានធ្វើអាហារច្រើនខ្លាំងណាហើយនៅពេលដែលមីងមេផ្ទះមកដល់ពូបើកឡានក៏សួរដែរថាមានរឿងអីកើតឡើងហើយអ្នកមីងមេផ្ទះវិញគាត់អត់ដឹងរឿងអីហ្នឹងទេដំបូងឡើយឃើញនាងយំរងមួយថ្ងៃបើហើយបន្ទាប់ពីនាងយំមកដឹងថារមរបស់នាងល្អពីណាមកទេសោះតែនាងក៏មកផ្កាឡើងមួយតោនតែម្ដងហើយគាត់ថាគាត់តាមរមរបស់ម៉ាក់បោះហាជុននៅមិនតាន់នោះទេហើយនៅពេលដែលហាជុនគេមកញ៉ាំបាយម៉ាក់បោះគេញ៉ាំតែពីអ្នកកូនទេបន្តែមកហូបរៀបចំលំពេញតុកតែម្ដងហើយគាត់ដាក់បខំឲ្យហាជុនញ៉ាំនេះហើយញ៉ាំនោះទៀតនិយាយទៅបខំឲ្យគេញ៉ាំរហូតឡើងហាជុនថាម៉ាក់ខ្ញុំមកលេងឃ្លានហើយខ្ញុំស្អែកហើយក៏ម៉ាក់គេនៅឌូថែមដល់ហាជុនថាម៉ាក់ខ្ញុំញ៉ាំលេងចូលហើយហើយនៅពេលហ្នឹងម៉ាក់ហាជុនគាត់អន់ចិត្តខ្លាំងណាស់ហើយពេលហ្នឹងហាជុនគេក៏សោកសៅណាស់ដែរដល់ពេលដែលឃើញម៉ាក់របស់គេបបាក់ចិត្តអញ្ចឹងហើយគាត់ហ្នឹងធ្វើមហោធ្វើអីដើម្បីបន្លប់ការឈឺចាប់នោះទេលុះដល់យប់ឡើងហាជុនគេអត់គេងទេគេក៏លួចស្ដាប់បន្ទប់ម៉ាក់គេទៀតដែរខាងលោម៉ាក់គេហ្នឹងលួចយំទៀតប៉ុន្តែមិនលឺអីគេក៏បានទៅរកដល់បន្ទប់តែម្ដងប៉ុន្តែទៅហ្នឹងគឺអត់មានឃើញមនុស្សទេគេក៏ចេញតាមរកម៉ាក់គេគឺនៅមុខផ្ទះហ៎គាត់ក៏កំពុងជាឈរយំនៅចាំផ្លូវប្តីគាត់ហើយហាជុនគេទៅលួមលងម៉ាក់គេដែលឃើញម៉ាក់គេយំអញ្ចឹងគេសួរម៉ាក់គេថាថ្ងៃហ្នឹងគឺថ្ងៃត្រូវប៉ាមកមែនហើយគេលួមលងម៉ាក់គេឲ្យជើគេងទៅប៉ានឹងមកមិនខាននោះទេតែពេលដែលម៉ាក់កូនគេចូលគេងហាជុនគេសន្យាថាគេនឹងការពារម៉ាក់គេឲ្យបានលុះដល់ស្អែកឡើងលោកពូបើកឡានក៏បាននាំហាជុនហ្នឹងទៅកន្លែងហាងរបស់ម៉ាក់ម៉ាយ៉ាទៀតដែរហើយហាជុនវិញគេញ៉ាំបណ្ដើគេរួចមើលម៉ាយ៉ាកំពុងតែចិតការ៉ុតបារ៉ាហើយម៉ាយ៉ាឃើញអញ្ចឹងនាងក៏បានលើការ៉ុតហ្នឹងមកតុកភ្ញៀវតែម្ដងនាងមកឲ្យហាជុនហ្នឹងជួយចិតការ៉ុតនាងដោយសារនាងឃើញហាជុនហ្នឹងលួចមើលនាងរហូតប៉ុន្តែហាជុនគេមិនចេះទេម៉ាយ៉ាគេក៏បានបរៀនទីងផុតទៅហាជុនក៏អាចហាន់ការ៉ុតហ្នឹងបានដូចម៉ាយ៉ាដែរហើយពេលហ្នឹងដែរសារតែមានឆ្កែមួយហ្នឹងចូលមកហាងរបស់ម៉ាយ៉ាម៉ាយ៉ាក៏បានយកសាច់ឲ្យឆ្កែហ្នឹងស៊ីហើយគេក៏បានប្រាប់ថាទៅថ្ងៃអនាគតទៅគេនឹងក្លាយជាអ្នកមានគេនឹងមានសាច់ល្អល្អហ្នឹងឲ្យកូនឆ្កែនឹងញ៉ាំតែម្ដងពូបើកឡានក៏បានសួរថាធ្វើមិនទៅដើម្បីបានក្លាយជាអ្នកមានហើយម៉ាយ៉ាគេថាគេនឹងធ្វើមហូបនៅក្នុងភោជនីយដ្ឋានធំមួយហើយគេនឹងមានលុយច្រើនហើយដើម្បីទិញមហូបឲ្យឆ្កែហ្នឹងស៊ីហើយពេលហ្នឹងម៉ាយ៉ាក៏បានសួរមកកាន់ហាជុនមិនដែរថាហាជុនហ្នឹងចង់ធ្វើអ្វីហើយហាជុនគេគិតមកស្ទុះហ្នឹងគេថាគេចង់ឲ្យម៉ាក់បោះគេហ្នឹងមានសភាពអង្គរសบายរីករាយរៀងរាល់ថ្ងៃឯម៉ាយ៉ាគេឡើងឆ្ងល់ទៅហើយអញ្ចឹងគេក៏បានតែលើកថានំមកមកថាតែម្ដងគេថាបើសិនវាចង់ឲ្យម៉ាក់បោះឯងមានសភាពអង្គរសบายរីករាយធ្វើមហូបឲ្យកាត់ញ៉ាំទៅហើយស្ដាប់តែគេហ្នឹងបរៀនហាជុនហ្នឹងឲ្យធ្វើសាងវិញជាមួយគ្នាហើយទីបំផុតដែរពួកគេទាំងពីរនាក់ហ្នឹងដូចលេងប្លុកប្លោអញ្ចឹងប៉ុន្តែធ្វើសាងវិញបានញ៉ាំទាំងពីរនាក់ហើយនៅពេលដែលហាជុនគេមកដល់ផ្ទះវិញគេក៏មានសាងវិញដែរយ៉ាងផ្ញើម៉ាក់បោះគេផងដែរហើយម៉ាក់បោះគេញ៉ាំហើយគាត់ក៏សប្បាយចិត្តតែម្ដងដែលកូនរបស់គាត់ហ្នឹងចេះធ្វើសាងវិញឲ្យគាត់ញ៉ាំហើយហាជុនគេក៏បានប្រាប់ថាគេបានរៀនធ្វើសាងវិញជាមួយមិត្តភក្តិរបស់គេដែលឈ្មោះម៉ាយ៉ាហើយម៉ាក់គេឡើងសប្បាយចិត្តដែលកូនរបស់គេហ្នឹងអាចមានមិត្តភក្តិនឹងគេហើយហើយហាជុនគេសួរម៉ាក់បោះគេថាបើសិនជាគេហ្នឹងធ្វើយ៉ាងចង់ភើមិនដែរគេអាចចាំបានមកឲ្យម៉ាក់របស់គេញ៉ាំបានអីចឹងណាហើយម៉ាក់របស់ហាជុនវិញគាត់ក៏បានប្រាប់កូនថាកូនគាត់អាចធ្វើអីក៏ដោយគាត់អាចនឹងគ្រប់គ្រងហាជុនជានិច្ចហើយបន្ទាប់មកម៉ាក់កូនគេក៏បានមកធ្វើស៊ុបញ៉ាំជាមួយគ្នាហើយការធ្វើស៊ុបរបស់ហាជុនហ្នឹងគឺបានជំនួយពីអ្នកមីងមីផ្ទះហើយនឹងម៉ាក់របស់គេនឹងឯងឲ្យស៊ុបរបស់គេឡើងតំណងតបទៅធ្វើមកហូបញ៉ាំធ្វើអីហើយនឹងម៉ាក់កូនរបស់គេហ្នឹងក៏បានរលេងទឹកដែរម៉ាក់របស់ហាជុនក៏ពិបាកចិត្តប៉ុន្តែនៅពេលដែលកូនរបស់គាត់យកចិត្តទុកដាក់ជាមួយគាត់ចឹងគាត់ក៏សប្បាយរីករាយជាមួយកូនផងដែរហើយហាជុនគេតែងតែតលេងជាមួយម៉ាយ៉ាជារៀងរាល់ថ្ងៃតែ
ម្ដងហើយពួកគេទាំងពីរនេះអាចចេះលេងជាមួយគ្នាតែពីរនាក់នឹងហើយបន្ទាប់ពីគេតែលេងអស់ចិត្តហើយមកជួបម៉ាក់របស់គេវិញហ្នឹងណាម៉ាក់របស់ហាជុនគាត់ក៏បានប្រាប់ថាក្នុងអាទិត្យហ្នឹងគឺគាត់ដាស់សប្បាយចិត្តខ្លាំងណាស់ហាជុនគឺថាគេក៏សប្បាយចិត្តណាស់ដែរពីព្រោះអីខ្ញុំក៏អាយុ12ឆ្នាំហើយហើយម៉ាក់របស់ហាជុនគាត់ក៏បានប្រាប់ថាគាត់ដាស់ខ្លាចជាម៉ាក់របស់គេរយៈពេល12ឆ្នាំហើយទោះបីជាមានរឿងអីកើតឡើងក៏ដោយឯងកំភ្លេចអសោះឯងគឺជាកូនប្រុសរបស់ប្រធាននឹងគូវ៉ុននៃសម្ព័ន្ធ LB ហើយទោះបីជាធំឡើងមានរឿងអីក៏ដោយឯងនឹងត្រូវតែធ្វើជាមនុស្សល្អហើយហាជុននឹងគេក៏បានលួងលោមម៉ាក់របស់គេនឹងឲ្យម៉ាក់របស់គេសោកសៅអីគេត្រូវការតែម៉ាក់របស់គេនោះទេលុះស្អែកឡើងហាជុនគេបានមកជួបជាមួយម៉ាយាទៀតហើយឲ្យគេនិយាយរឿងដែលម៉ាក់របស់គេនឹងសោកសៅប្រាប់ម៉ាយាហើយម៉ាយាគេនិយាយដូចមនុស្សធំអញ្ចឹងថាបើហាជាម៉ាក់របស់ឯងនឹកប៉ារបស់ឯងហើយហើយជនវិញគេរស់នៅនៅនេះមិនបាច់មានប៉ាក៏បានដែរគេរស់នៅជាមួយតែម៉ាក់របស់គេក៏បានដែរហើយពេលនឹងហាជននឹងក៏សួរពីប៉ារបស់ម៉ាយាដែរហើយម៉ាយាថាប៉ារបស់គេគឺបានចាក់ចេញពីផ្ទះហើយគាត់បានសន្យាថាគាត់នឹងត្រឡប់មកវិញប៉ុន្តែគាត់មិនត្រឡប់មកវិញទេហើយសាច់ឡើងហាជនគេទៅរកម៉ាយាទៀតដែរថ្ងៃនេះគេយកប្រកាសបង្រៀនហ្នឹងទៅប្រាប់ម៉ាយាដែលគេនឹងចង់រៀនធ្វើម្ហូបនៅសាលាហ្នឹងថ្ងៃសៅរ៍ប៉ុន្តែគេអត់មានមិត្តភ័ក្តិទេគេអត់ហ៊ានតែម្នាក់ឯងគេប្រមូលម៉ាយាទៅដែរប៉ុន្តែម៉ាយានឹងថានឹងអត់មានលុយចូលរៀនទេថ្លៃណាប៉ុន្តែហាជុនហ្នឹងគេនឹងជួយនាងដោយសារតាម៉ាយាចង់ខ្លាចជែងមេចុងភៅដល់ល្អម្នាក់ហើយត្រូវតែចូលរៀនចឹងហើយហើយគេក៏បានប្រពោះម៉ាយាមកផ្ទះរបស់គេផងដែរដើម្បីធ្វើម្ហូបឲ្យម៉ាក់របស់ហាជុនញ៉ាំប៉ុន្តែម្ដងអត់ឃើញម៉ាក់របស់ហាជុននោះទេហើយមីងមេផ្ទះក៏បានប្រាប់ថាម៉ាក់របស់ហាជុននោះគេនៅចន់លើហើយក៏មិនចង់ឲ្យហាជុនទៅរំខានតែដោយសារតែនាងហ្នឹងមិនស្រួលខ្លួនហើយហាជុនគេក៏បានណែនាំម៉ាយាទៅឲ្យមីងមេផ្ទះស្គាល់ដែលពួកគេមកធ្វើម្ហូបឲ្យម៉ាក់របស់គេហ្នឹងញ៉ាំហើយពួកគេហ្នឹងក៏នាំគ្នាទៅធ្វើនំហើយពេលហ្នឹងហាជុនគេក៏ជាកូនកបិតរបស់ម៉ាយាដែរតែជួយកាត់ស្លឹកកាត់អីណាមីងមេផ្ទះអីក៏ជួយដែរហើយម៉ាយាគេធ្វើនំអីគេទេមើលទៅដុតក្នុងឡក្នុងអីហើយទៅពេលនំគេឆ្អិនហើយអញ្ចឹងគេថាដូចខ្វះអីម្យ៉ាងគឺផ្លេចដាក់ដូងពីលើនឹងឯងហើយអ្នកមីងមានផ្ទះក៏បានបរៀនហាជុនឲ្យកោដូងហើយហាជុនគឺជាអ្នកកោដូងហើយពេលហ្នឹងលោកប៊ូបាក់ឡានក៏សួរថាម៉ាក់ហាជុនម៉ាយាហើយគាត់ក៏បានប្រាប់ថានាងសម្រាប់នៅខាងលើហើយខ្ញុំបានឃើញនាងកាត់ដៃហើយពេលហ្នឹងលោកប៊ូបាក់ឡានក៏បរំដែរគាត់ខ្លាចតែមានរឿងអីខ្លាចគ្រោះថ្នាក់អីធ្ងន់ធ្ងរនោះទេហើយហាជុនគេកោដូងបដើណាគេមើលសកម្មភាពដែលមីងមានផ្ទះហ្នឹងដែរម៉ាក់របស់គេកាត់ដៃហ្នឹងអញ្ចឹងបានជាហាជុនហ្នឹងខ្លាចសម្លេងកោដូងថ្ងៃម៉ាយាប្រកួតនងហើយលុះដល់យប់ឡើងហាជុនគេកំពុងតែគេងស្រាប់តែលឺសេរីហ្នឹងនៅផ្ទះគេតែម្ដងហើយគេក៏បានងើបទៅរកម៉ាក់របស់គេប៉ុន្តែមិនឃើញទេពេលចុះមកក្រោមវិញគឺខាងមន្ទីរពេទ្យខាងប៉លីសឯហ្នឹងបានសែងសាកសពម៉ាក់របស់គេហ្នឹងចេញទៅហើយធ្វើឲ្យហាជុនយំផងហើយសាច់ហៅម៉ាក់របស់គេផងហើយលោកពូបើកឡានក៏បានចាប់ហាជុនដែរលុះដល់ស្អែកឡើងប៉ារបស់ហាជុនក៏បានបញ្ជូនមនុស្សមកយកហាជុនត្រឡប់ទៅកូរ៉េវិញហើយសំបីតាហាជុនហ្នឹងសុំតែជួបម៉ាយាដើម្បីលាម៉ាយាប្រាប់ម៉ាយាអីក៏ពួកគេមិនឲ្យទៅដែរហើយហាជុនបានត្រឹមតែអោបលាពូបើកឡានហើយនឹងមីងមេផ្ទះតែប៉ុណ្ណោះហើយបន្តពីហាជុនទៅបានណាម៉ាយាក៏បានមករកហាជុនដល់ផ្ទះដែរប៉ុន្តែគ្មានពីណានៅនោះទេសំបីតាមីងមេផ្ទះហើយនឹងពូបើកឡានក៏មិននៅដែរធ្វើឲ្យម៉ាយាគឺនាងខាំងខ្លាំងណាស់ដែលហាជុនហ្នឹងគឺជាមនុស្សកុហកហើយឥឡូវយើងក៏លេងមើលបច្ចុប្បន្ននេះវិញហាជុនគេនៅប្លែនយិនហោះហ្នឹងហើយក៏ដល់ពេលយិនហោះរបស់គេហ្នឹងត្រូវចេញដែរឲ្យនៅដំណើរហ្នឹងត្រៀមខ្លួនហើយហាជុនគេក៏បានខលទៅម៉ាយាដែរប៉ុន្តែខលទៅហ្នឹងស្តេឡាគឺជាអ្នកលើកហើយនៅពេលហ្នឹងនាងក៏បានហុចទូរស័ព្ទហ្នឹងតែឲ្យម៉ាយាដែរហើយសាច់រឿងរបស់យើងគឺស្លេចត្រឹមហ្នឹងហើយបើចឹងនឹងថាហាជុនហើយនាងម៉ាយាអាចសម្រាប់សរុបគ្នាបានអត់ក៏ផ្លេចតាមដាននៅពេលបញ្ចប់ជាមួយអែមទាំងអស់គ្នាណាអរគុណច្រើនបាយបាយហើយអ្នកដែលខមកម៉ាយាផងដែរមិនមែនជាហាជុននោះទេគឺជាអ្នករៀបចំកម្មវិធីការប្រកួតតែប៉ុណ្ណោះតែគេហ្នឹងបានប្រាប់ម៉ាយាថាម៉ាយាអាចជួបប្រជុំចុងក្រោយបានធ្វើឲ្យនាងហើយនឹងស្តេឡាគឺរំភើបខ្លាំងណាស់ហើយមូលហេតុដែលនាងជួបហ្នឹងគឺដោយសារតែចុងភើដែលជួបចំណាត់ថ្នាក់ប្រជុំចុងក្រោយហ្នឹងគឺគេបានលេងល្បែងគេក៏បានយកអំបិលហ្នឹងយកទៅដាក់នៅចានរបស់អ្នកផ្សេងអញ្ចឹងណាអញ្ចឹងហើយគេចាប់បានក៏ដកនៅឈ្នះហ្នឹងចេញទៅអញ្ចឹងហើយបានជាម៉ាយាគឺជាអ្នកជួបចំនួនហើយចំណែកហាជុនវិញគេក៏បានមកដល់ប្រទេសកូរ៉េវិញហើយឯគេមកដល់កូរ៉េនឹងផងដែរក៏បានទៅមើលប៉ារបស់គេដែលគាត់ហ្នឹងដេកស្ដុកស្ដឹងនៅទីពេទ្យដូហើយហាជុនគេក៏បានប្រាប់ថាគេមកដល់ហើយហាខ្ញុំត្រឡប់មកវិញយ៉ាងលឿនហ្នឹងគ្រាន់តែចង់លៀនកំហុសខ្លួនឯងមុននឹងស្លាប់ហ្នឹងមែនទេហើយគេក៏បានសម្ាយនៅពេលដែលម៉ាក់របស់គេនឹងចាំផ្លូវប៉ារបស់គេដែរហើយហាជុនគេស្ដុកស្ដាយដែលគេមិនអាចការពារម៉ាក់របស់គេបានម៉ាក់របស់គេស៊ូទ្រាំមិនបានក៏សម្លាប់ខ្លួនទៅធ្វើឲ្យហាជុនគេមានវិបត្តិសារីដល់សពថ្ងៃហើយចំណែកឯម៉ាយ៉ានេះវិញនាងកំពុងតែឈរកើត
តថានាងខិលធ្វើម្ហូបអីអញ្ចឹងណាហើយនាងក៏ស្រាប់តែនឹកឃើញម៉ាក់របស់នាងឆ្លាប់បរៀននាងធ្វើម្ហូបតាំងពីនាងនៅពីក្មេងហើយគាត់ក៏បានប្រាប់ដែរថាការធ្វើម្ហូបក៏បញ្ចេញអារម្មណ៍ឬក្តីស្រឡាញ់ហ្នឹងទៅតាមម្ហូបផងដែរដូចតែគាត់ធ្វើម្ហូបលក់អញ្ចឹងអ្នកម្ហូបរបស់គាត់រឹមគឺម្នាក់ៗសប្បាយរីករាយខ្លាំងណាស់ពួកគេហ្នឹងសប្បាយរីករាយនឹងទទួលទានអាហាររបស់គាត់ហើយពេលហ្នឹងគាត់ក៏បានបរិហាញពូអ្នកបើកឡានហើយនឹងហាជនហ្នឹងដែរពួកគេតែញ៉ាំអាហារឡើងសប្បាយរីករាយជាមួយគ្នាហើយនាងនឹកឃើញហើយអញ្ចឹងឡើងស្រក់ទឹកភ្នែកតែម្ដងនាងថាអាហារគឺធ្វើឡើងក៏ចេញពីអារម្មណ៍មួយដែរហើយម៉ាយ៉ាហើយនឹងមិត្តភ័ក្តិរបស់នាងស្តេឡាពួកគេក៏មកបានមកដល់កន្លែងការប្រកួតដែរប៉ុន្តែមិនតន់ចូលកន្លែងប្រកួតទេណាហើយពេលហ្នឹងដែរឆេះអរហើយគាត់ក៏បានដើរមកនិយាយជាមួយនឹងម៉ាយ៉ាផងដែរគាត់ក៏សួរបញ្ជាក់ទៅកាន់ម៉ាយ៉ាថាម៉ាយ៉ាប្រកួតដែរអីតែវគ្គនេះគឺពិបាកខ្លាំងណាម៉ាយ៉ាត្រូវប្រឡងជាមួយនឹងមេចុងភៅលំដាប់ពិភពលោកហ៎តែម៉ាយ៉ាវិញនឹងថាមកនាងមកដល់ចំណុចនេះហើយនាងមិនអាចបាក់ក្រោយបានទេហើយឆេះពេលហ្នឹងដែរគាត់ដឹកក៏បានលើកទឹកចិត្តម៉ាយ៉ាផងដែរហើយក៏បានប្រាប់ម៉ាយ៉ាថាម៉ាយ៉ាត្រូវតែឈ្នះបើសិនជាម៉ាយ៉ាឈ្នះគាត់នឹងឲ្យអ្វីដែលម៉ាយ៉ាចង់បានទៅដល់ម៉ាយ៉ាតែម្ដងហើយគាត់ក៏បានទះស្មានាងដើម្បីលើកទឹកចិត្តនាងផងដែរធ្វើឲ្យស្តេឡាវិញក៏នាងរំភើបជំនួសដែរតែមិននឹកស្មានថាឆេះអរិយហេថ្ងៃនេះសង្ហាអញ្ចឹងសោះហើយការប្រកួតធ្វើម្ហូបរបស់ពួកគេក៏ចាប់ផ្ដើមហើយហើយម៉ាយ៉ាក៏ប្រកួតជាមួយនឹងមេចុងភៅ3រូបទៀតដែលមកពីបណ្ដាប្រទេសផ្សេងផ្សេងហើយពួកគេហ្នឹងសត្វតែចុងភៅល្បីរំដាប់ពិភពលោកហើយចាំមើលថាម៉ាយ៉ានឹងអាចយកឈ្នះមេចុងភៅនឹងបានអត់ហើយពេលហ្នឹងម៉ាយ៉ានឹងកលេសទៅឃើញពូម្នាក់នោះក៏ឃើញជាហាជនអីណាបន្ទាប់មកនាងក៏តាំងស្មារតីខ្លួនឯងហើយនាងក៏នឹកឃើញពីសម្ដីរបស់នាងថាការធ្វើម្ហូបគឺជាអារម្មណ៍ហើយចំណែកហាជនវិញគេនៅមើលប៉ារបស់គេប្រើគេក៏បានសម្ាយនៅពេលដែលម៉ាក់របស់គេស្លាប់ហើយប៉ារបស់គេក៏បានយកគេមកនៅផ្ទះជាមួយប៉ុន្តែនៅពេលដែលចូលទៅដល់ក្នុងផ្ទះហ្នឹងគនដើររបស់ប៉ាគេហើយបងៗរបស់គេឯខ្វេរណាស្វាគមន៍ហាជននោះទេដោយសារតែហាជននោះគឺជាកូនចុងហើយនៅពេលសំបីតញ៉ាំអាហារអីពួកគេញ៉ាំអាហារញ៉ាំស្តេកអីគ្រប់គ្នាប៉ុន្តែចានហាជនវិញគឺតែស្អាតតែម្ដងហើយគ្នាអត់មានអីញ៉ាំឲ្យក្មេងគ្នាហ៊ានទៅនិយាយអីបានតែប្រផឹកទឹកហើយនៅពេលហ្នឹងដែរអ្នកស្រីម្ចាស់ផ្ទះហ្នឹងក៏បានឲ្យរើចានហាជនចេញហើយមើលទៅហាជនមិនឃ្លានទេឲ្យគ្នាឃ្លានមិនទៅបើមានតែចានមួយហ្នឹងហើយហាជនគេខឹងខ្លាំងណាស់គេក៏បានស្រែកដាក់ប៉ារបស់គេដែលនៅស្ដោកស្ដឹងថាប៉ារបស់គេហ្នឹងតែអនាគតរបស់គេហ្នឹងដោយលុយប៉ារបស់គេមានអ្វីៗគ្រប់យ៉ាងប៉ុន្តែគ្មានអ្វីដែលគេចង់បាននោះទេគេចង់បានតែផ្ទះមួយហើយនឹងម៉ាក់របស់គេទៅប៉ុណ្ណោះហេតុអីក៏ប៉ាចោលម៉ាក់កំសត់របស់ខ្ញុំហើយគេក៏បាននិយាយផងយំផងថាហេតុអីក៏ប៉ាចោលម៉ាក់របស់ខ្ញុំចោលម៉ាក់កំសត់របស់ខ្ញុំហើយស្រាប់តែពេលហ្នឹងដែរប៉ាហាជនក៏បាននឹងខ្លួនហើយក៏ដកខ្យល់អុកស៊ីសែននិយាយហោបៗទៅកាន់ហាជនគាត់ប្រាប់ហាជនហ្នឹងឲ្យរស់នៅកំឲ្យដូចគាត់ឯងរស់នៅជីវិតនោះដែលតាមបែបហាជនចង់បានទៅហើយមនុស្សដែលគាត់ស្រឡាញ់ជាងគេក្នុងជីវិតរបស់គាត់ហ្នឹងគឺជាម៉ាក់របស់ហាជននោះទេហើយហាជនគេយំផងគេនិយាយផងគាត់ថាប៉ុន្តែម៉ាក់របស់ខ្ញុំបានស្លាប់តែម្នាក់ឯងឯកាដែលគ្មានលោកនោះទេថាហាជនគាត់ដឹកស្ដាយខ្លោចខាងណាគាត់ក៏មិនអត់ទោសឲ្យខ្លួនឯងដែរគាត់ក៏សុំទោសហាជនហើយហ្នឹងគាត់ក៏បានផុតបាត់ទៅហើយហើយនៅពេលណាលោកគ្រូពេទ្យដែរអ្នកគ្រូពេទ្យអីក៏បាននាំគ្នាមកជួយធ្វើចលនាបេះដូងឲ្យគាត់ប៉ុន្តែគាត់បានផុតបាត់ទៅហើយហើយឥឡូវក្រឡេកមកមើលការប្រឡងរបស់ម៉ាយ៉ាវិញម្ដងណាខាងពិធីករក៏បានប្រកាសដែរថាឆេះផ្សេងផ្សេងពួកគេបានជ្រើសរើសគ្រឿងផ្សំពិសេសផ្សេងណាលើកលែងតែម៉ាយ៉ាមួយទេដែលនាងហ្នឹងជ្រើសរើសគ្រឿងផ្សំរបស់នាងចម្លែកពីគេដែលពួកគេហ្នឹងសឹងតែមិនសូវស្គាល់ផងហើយមិនដឹងថាម៉ាយ៉ាគេធ្វើម្ហូបអីនោះទេដោយសារតែគេហ្នឹងយកតែយងចេកមកផ្លែហើយហ្នឹងបេះយកតែផ្កាផ្ការបស់វានោះទេចំណែកឯនៅទីក្រុងសៀអូលប្រទេសកូរ៉េវិញក្រុមហ៊ុនរបស់ហាជុនឥឡូវហ្នឹងគេកំពុងតែបោះឆ្នោតជ្រើសរើសអ្នកគ្រប់គ្រងបន្តពីប៉ារបស់ហាជុនហើយនៅពេលហ្នឹងដែរបងស្រីដើមរបស់ហាជុនហ្នឹងគាត់ក៏បានឡើងនិយាយតែម្ដងពីប៉ារបស់នាងបានធ្លាក់ខ្លួនឈឺ6ខែមកហ្នឹងការងារក្រុមហ៊ុនហ្នឹងគឺនាងដឹងច្បាស់ណាស់ថាបើណាគេអាចធ្វើបានអញ្ចឹងហើយនៅពេលហ្នឹងដែរនាងក៏បានផ្ដល់ជាយោបល់ថាអ្នកដែលគួរកាន់តំណែងហ្នឹងគឺជាបងប្រុសរបស់នាងដែលមានឈ្មោះថាហាសុងតែមិនដឹងថាគេបោះឆ្នោតឲ្យប៉ុណ្ណាទេសាច់រឿងកាត់មកដល់ខាងម៉ាយ៉ានៅប្រកបប្រគួតប្រជែងវិញម្ដងឯងម្នាក់ឯងគឺចាប់អារម្មណ៍តែមុខម្ហូបរបស់ម៉ាយ៉ានោះទេសូម្បីតែគណៈកម្មការក៏អញ្ចឹងដែរដោយសារតែម៉ាយ៉ានាងប្រើគ្រឿងស្ពមកប្លែកពីគេហើយសូម្បីតែផ្កាចេកនឹងយកទៅបំពងហ្នឹងបំពងយ៉ាងយកចិត្តទុកដាក់មែនទែនហើយពីគណៈកម្មការគឺចង់ឃើញចង់ដឹងខ្លាំងណាស់ហេតុអីក៏នាងធ្វើយកផ្កាចេកទៅធ្វើអញ្ចឹងពួកគេចាប់អារម្មណ៍នាងជាងគេតែម្ដងហើយឥឡូវហ្នឹងគឺនតិក៏បានចិត្តដល់ផងដែរចុងភៅម្នាក់ក៏បានញាប់ដៃញាប់ជើងទីបំផុតទៅគឺម៉ាយ៉ាក៏បានរួចរាល់តាន់ពេលតាន់ម៉ោងវេលាដោយពួកគេដែរហើយមិនតន់ដឹងពីលទ្ធផលទេសាច់រឿងមកកាត់នៅប្រទេសកូរ៉េវិញឥឡូវហ្នឹងពួកគេក៏បានមានឈ្មោះពីរនាក់ដើម្បីឈោះឈ្មោះបោះឆ្នោតដែរទី1គឺគូហាសុងទី2ហ្នឹងគឺហាជុនយ៉ាងនឹងឯងហើយពេលហ្នឹងលោកយុណការក៏បានផ្ដល់ឯកសារតេតតងនឹងការគ្រប់គ្រងក្រុមហ៊ុនរយៈពេល3ឆ្នាំរបស់បេក្ខជនទាំងពីរនាក់ដែលពួកគេហ្នឹងធ្វើការនៅក្រុមហ៊ុនប៉ុន្តែពេលហ្ន
ឹងដែរម៉ោងស្រីរបស់ហាចិនម្នាក់ទៀតគាត់ថាមុននឹងបោះឆ្នោតនោះមានទិដ្ឋសំខាន់មួយក៏ត្រូវដឹងដែរពាក់ព័ន្ធនឹងអនាគតរបស់ក្រុមហ៊ុនហើយនាងក៏បានបើកវីដេអូឲ្យមើលនឹងវីដេអូដែលហាចិនគេរត់ចេញពីកម្មវិធីប្រកួតកាលលើកមុនណោះបងស្រីមិនអាចទៅបង្ហាញយកក៏គាត់ក៏បានបង្ហាញវីដេអូដែលហាយកឯករត់ចេញពីកម្មវិធីធ្វើម្ហូបចំណែកឯកម្មវិធីធ្វើម្ហូបរបស់ម៉ាយ៉ាវិញឥឡូវនឹងដល់ពេលវគ្គគណៈកម្មការគាត់ក៏បានដើរភ្លក់ម្ហូបហើយហើយនៅពេលដែលគណៈកម្មការភ្លក់នឹងបេក្ខជននីមួយៗពួកគេក៏បានរាយរាប់មុខម្ហូបរបស់គេផងដែរលោកដល់ម្ហូបចុងក្រោយគេគឺម្ហូបរបស់ម៉ាយ៉ានឹងឯងគណៈកម្មការទាំងអស់ឡើងឆ្ងល់តែម្ដងហេតុអីក៏ម៉ាយ៉ាយកផ្កាចេញទៅបំពងវិញហើយម្ហូបរបស់ម៉ាយ៉ាវិញម្ហូបរបស់គេគឺតម្លៃក្រោម3ដុល្លារទៅទេហើយចំណាយគ្រឿងផ្សំបន្លែនឹងគឺអាចតែនៅតាមផ្សារធម្មតាបានហើយគណៈកម្មការម្នាក់គាត់ក៏ឆ្ងល់គាត់ត្រូវសួរតែម្ដងតើគិតថាតម្លៃ3ដុល្លារហ្នឹងអាចសាមញ្ញពេកអត់នៅពេលដែលម៉ាយ៉ាយកមកប្រកួតវគ្គផ្ដាច់ប្រត់អញ្ចឹងហើយម៉ាយ៉ានេះក៏បានប្រាប់ថានៅក្នុងមុខម្ហូបមួយមុខយើងមិនមែនតែត្រឹមតែមានតែគ្រឿងផ្សំនោះទេក៏មានអារម្មណ៍លេងក្នុងនឹងផងដែរនាងជ្រើសរើសមុខម្ហូបនេះឡើងមកក៏ដោយសារតាមផ្កាចេកអញ្ចឹងនៅប្រទេសនានាភាគច្រើនគឺគេបោះចោលហើយនាងក៏ចង់ឆ្នៃផ្កាចេកដែលគេបច្ចេកដែលបោះចោលហ្នឹងយកមកធ្វើម្ហូបបានហើយនាងក៏ចង់លើកកពូបន្លែផ្លែឈើដែលមាននៅក្នុងទីផ្សារក្នុងស្រុកផងដែរបន្លែហ្នឹងបន្លែនៅក្នុងស្រុកហើយក៏ជាបន្លែស្រីរៀងទៀតហើយបន្តមកគណៈកម្មការក៏នាំគ្នាភ្លក់ម្ហូបរបស់ម៉ាយ៉ាហើយនៅពេលដែលគាត់ភ្លក់ហើយគាត់អសើរម៉ាយ៉ាណាស់ដែលម៉ាយ៉ាហ្នឹងចេះច្នៃម្ហូបដែលគេហ្នឹងយករបស់ចោលហើយមកធ្វើម្ហូបជាសាមញ្ញហើយអាចញ៉ាំបានមើលទៅរសជាតិប្លែកខ្លាំងណាស់ហើយលោកគ្រូអាចចាប់អារម្មណ៍តែម្ដងហើយមិនតាន់ដឹងថាពីណាគេគឺជាអ្នកទទួលបានពាននោះទេសាច់រឿងក៏កើតមកកាន់ស៊ីអ៊ុលនេះវិញដែរបងបងដើមមហាជននោះពួកគេក៏ប៉ុងតែរួមដៃគ្នាដើម្បីកម្ចាត់ហាជននោះចេញពីក្រុមហ៊ុនដោយគេក៏បានលើកឡើងថាតាមវីដេអូនេះអ្នកនៅស៊ីអ៊ុលនេះម្នាក់ៗនាំគ្នាធ្វើការដើម្បីក្រុមហ៊ុនប៉ុន្តែហាជនវិញគេទៅវិស្សមការនៅឯចាកាតានឹងរងរອບខែឯណោះតែយើងអាចឲ្យក្រុមហ៊ុនរបស់យើងទៅមនុស្សបែបនឹងកាន់មិនទៅហើយបងប្អូនរបស់គេនឹងក៏ប្រួតគ្នាដែរមនុស្សដូចហាជននោះគឺត្រដកចាញ់ហើយហើយអ្នកដែលឈឺហូចមួយតែមួយគត់ហ្នឹងគឺងូហាសុងដែលជាបងប្រុសម្ដាយទីទីរបស់ហាជននឹងឯងឥឡូវក៏លើកមើលម៉ាយ៉ាវិញម៉ាយ៉ានឹងទទួលបានជើងឯកលេខ1នៃការធ្វើម្ហូបហើយហើយនៅពេលនឹងដែរបន្តពីថតរូបហើយហើយស្តេឡាគេក៏បានចូលមកអបអរដែរពួកគេទាំងពីរនាក់គឺសប្បាយចិត្តខ្លាំងណាស់ហើយស្រាប់តែពេលនឹងផងដែរមេចុងភៅអារ៉េសហ្នឹងគេក៏បានចូលមកអបអរសាទរម៉ាយ៉ាផងដែរហើយគេក៏បានប្រាប់ថាគេឲ្យម៉ាយ៉ាហ្នឹងសម្រាប់មួយសប្តាហ៍បន្តពីថ្ងៃច័ន្ទក្រោយទៅគេចង់ឲ្យម៉ាយ៉ាទៅធ្វើមេចុងភៅជាមួយគេប៉ុន្តែម៉ាយ៉ាវិញនាងភ្ញាក់ផ្អើលហើយនាងសួរទៅវិញចាំមេចុងភៅធំមីហើយអារ៉េសថាគេចេះដោះស្រាយហើយគេក៏តែរឿងផ្សព្វផ្សាយឲ្យស្ថាគាររបស់គេហ្នឹងឬចំណានតែប៉ុណ្ណោះដែលពេលដែលមេចុងភៅហើយនឹងចុងភៅជើងឯកប្រចាំឆ្នាំមកធ្វើម្ហូបជាមួយគ្នាស្ថាគារហើយនឹងភោជនីយដ្ឋាន Plain Garden មិនប្រកាសជាល្បីសរសើរមិនខាននោះទេប៉ុន្តែម៉ាយ៉ាវិញនាងក៏បានបដិសេធទៅហើយថានាងមិនចង់ធ្វើការជាមួយនឹងអារ៉េសទីនោះទេបន្ទាប់ពីនាងនឹងជួបរឿងរ៉ាវជាច្រើនមកនាងទៅប្តឹងថាខ្លួនរបស់នាងចង់បានអីគេធ្វើឲ្យអារ៉េសវិញខកចិត្តនៅឡើងខ្លាំងដែរនឹងបន្ទាប់ពីម៉ាយ៉ាគេប្រាប់ហើយគេហើយនឹង Stella ក៏បានចេញប័ណ្ណទៅហើយនៅក្នុងការប្រជុំជ្រើសរើសនាយកក្រុមហ៊ុនថ្មីនឹងផងដែរស្រាប់តែពេលនឹងដែរហាជុនគេក៏បង្ហាញខ្លួនតែម្ដងធ្វើឲ្យម្នាក់ម្នាក់ឡើងភ្ញាក់ឡើងស្រឡាំងកាំងតែម្ដងណាហើយហាជុនគេមកដល់ហើយគេក៏បានសុំទោសអ្នកទាំងអស់គ្នាដែលគេហ្នឹងទៅដោះស្រាយបញ្ហាផ្ទាល់ខ្លួនយ៉ាងយូរអញ្ចឹងបន្ទាប់មកគេក៏បាននិយាយពីម្ដងបះបាគេដែលបុគ្គលិកចាស់ចាស់ដូចជាក្រុមប្រឹក្សាពិបាលចាស់ចាស់ឯហ្នឹងប៉ារបស់គេតែតែជួយដូចលោកពូម្នាក់នេះអញ្ចឹងនៅពេលដែលគាត់ទៅជួបគ្រូថ្នាក់ចរាចរណ៍អីណាលោកប៉ារបស់គេគឺជួយគាត់ធ្វើគាត់ហ្នឹងមកបានធ្វើការនៅក្រុមហ៊ុនដល់សប្តាហ៍ហើយក្រុមប្រឹក្សាពិបាលនៅក្រុមហ៊ុនរបស់ពួកគេផងដែរម្នាក់ៗសុទ្ធតែជាពាក់គុណប៉ារបស់ហាជនដូចគ្នាប៉ុន្តែពេលនឹងដែរបងស្រីរបស់ពួកគេក៏បានលើកឡើងថាហាជនគ្មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីគ្រប់គ្រងក្រុមហ៊ុននោះទេដោយសារតែគេហ្នឹងតែចាកតាហាក់ធ្វើអីប្រទេសប្រដាឲ្យបាក់មុខក្រុមហ៊ុនហើយហាជនវិញគេក៏មិនប្រកែកដែរគេសូមលាលែងពីតំណែងហើយក៏បានលាលែងពីបេក្ខជនដែលឈរឈ្មោះបោះឆ្នោតផងដែរប៉ុន្តែគេក៏មានបេក្ខជនថ្មីដើម្បីជំនួសគេបេក្ខជនថ្មីដែលគេលើកឡើងគឺជានាយកលីជីននាយកលីជីនហ្នឹងដែលជាកូនចៅរបស់គេនឹងឯងហើយហាជនណាគេមិនចង់ឲ្យក្រុមហ៊ុនរបស់គេហ្នឹងដើរតាមតម្លាប់ចាស់នោះទេដែលតែងតែគ្រប់គ្រងតគ្នាដូចជាមរតករបស់គ្រួសារអញ្ចឹងគេចង់ឲ្យក្រុមហ៊ុនរបស់គេរីកចម្រើនទៅដូចជាក្រុមហ៊ុនស្កលមួយមិនមែនចេះតែផ្ទេតំណែងឲ្យកូនខ្លួនឯងអញ្ចឹងណាហើយឥឡូវហ្នឹងគេចង់បោះឆ្នោតឲ្យអ្នកដែលក្រៅគ្រួសារហ្នឹងគ្រប់គ្រងម្ដងទោះបីជាបងបងរបស់គេមិនពេញចិត្តក៏ដោយក៏ហាជនហ្នឹងសួរទៅកាន់ក្រុមប្រឹក្សាភិបាលទាំងអស់តែម្ដងដល់សិនជាពីណាគេហ្នឹងព្រមបោះឆ្នោតឲ្យនាយកលីជីនហ្នឹងគាត់គឺជាអ្នកគ្រប់គ្រងក្រុមហ៊ុនបន្តហ្នឹងស
ូមលើកដៃហើយនៅពេលហ្នឹងក្រុមប្រឹក្សាភិបាលម្នាក់ម្នាក់គឺនាំគ្នាលើកដៃច្រើនជាងអ្នកប្រឆាំងអ្នកប្រឆាំងមានពីណាគេទេគឺមានតែបងម្ដាយទីទីគេប្រមាណអ្នកនឹងឯងហើយ5ជុំនៅបន្តពីគេបោះឆ្នោតហើយគេមកអង្គុយមើលកម្មវិធីរបស់ម៉ាយ៉ានេះដែលម៉ាយ៉ាទទួលបានឆ្នាំថ្ងៃ1ហើយសន្តិពេលហ្នឹងផងដែរនាយកថ្មីលីជីនគាត់ក៏បានចូលមកដល់ដែរហើយសិនថា5ជុំណាឃើញប្រធានបាក់ខ្លួនឯងមកដល់ហើយដល់មើលទូរស័ព្ទទៀតហើយ5ជុំវិញគេក៏ក្រុមលោកលីជីនវិញដែរគេក៏បានតរៈទូរស័ព្ទហើយហ្នឹងហើយនិយាយជាមួយនឹងលោកលីជីនហើយលោកលីជីនក៏ប្រសើរម៉ាយ៉ាណាស់ដែរម៉ាយ៉ាហ្នឹងនាងមានទេពកោសល្យហើយក៏ឯសម័យបាហាជុំហ្នឹងបានសម្រាប់ចាយដែល5ជុំគេសម័យចង់ឃើញម៉ាយ៉ាហ្នឹងនាងធ្វើអ្វីដែលនាងចង់ធ្វើ5ជុំវិញគេក៏ជឿជាអង្គតលើលោកលីជីនផងដែរលោកលីជីនក៏និយាយទៅកាន់5ជុំថា5ជុំហ្នឹងមានទេពកោសល្យណាស់បើបោះបង់តំណែងអញ្ចឹងក៏ស្អាតក្រសោះប៉ុន្តែ5ជុំគេថាគេនឹងត្រឡប់មកវិញ5ជុំហ្នឹងគេគ្រាន់តែសុំពេលវេលាខ្លះដើម្បីខ្លួនឯងតែប៉ុណ្ណោះបន្ទាប់ពីលោកលីជីនក៏ចេញតបាត់ទៅ5ជុំក៏បានខលទៅម៉ាយ៉ាទៀតដែរប៉ុន្តែម៉ាយ៉ាវិញគឺមិនបានលើកទូរស័ព្ទទេគេបានត្រឹមតែផ្ញើសារទៅនាងតែប៉ុណ្ណោះថាបើសិនជាម៉ាយ៉ាបានលើសាររបស់គេហើយសុំឲ្យម៉ាយ៉ាទៅទៅមកវិញផងដោយសារតែគេហ្នឹងមានរឿងឲ្យត្រូវបញ្យល់ម៉ាយ៉ាច្រើនខ្លាំងណាស់បន្ទាប់មក5ជុំគេក៏បានខលទៅនិយាយលេងជាមួយនឹង Stella Stella ហ្នឹងគេដឹងងាយថា5ជុំខលទៅគេហ្នឹងដើម្បីតែស្វែងរកម៉ាយ៉ានោះទេប៉ុន្តែម៉ាយ៉ាវិញនាងមិននៅទេបើសិនចង់ជួបនាងត្រឹមតែនឹកនាងទៅបានហើយ5ជុំគេលាភ្ញាក់ផ្អើលថាម៉ាយ៉ាទៅណាទៅឥឡូវយើងក្រឡេកមកមើលម៉ាយ៉ានៅប្រទេសហ្វីលីពីនវិញម្ដងហើយនៅពេលនេះម៉ាយ៉ាគឺនាងល្បីហើយដោយសារតែនាងហ្នឹងជាប់ចំណាត់ថ្នាក់លេខ1ក្នុងការធ្វើម្ហូបហើយនៅពេលនេះដែរនាងក៏បានមកចុះកិច្ចសន្យាជាមួយនឹងភោជនីយដ្ឋានថ្មីមួយដែលភោជនីយដ្ឋានហ្នឹងក៏ទៅបំបើកផងដែរហើយនៅពេលដែលម៉ាយ៉ានាងកំពុងទៅសម្ភាសផងដែរស្រាប់តែមានកូនឡានមួយហ្នឹងមានតែបាច់ផ្កាមកទៀតហើយពេលហ្នឹងដែរសំបីតែអ្នកសាពោមានអីក៏ភ្ញាក់ផ្អើលដែរដែលមានបរិបផ្អែមល្ហែមណាម្នាក់ហ្នឹងតែគេយកបាច់ផ្កាមកឲ្យនាងអញ្ចឹងហើយនៅពេលដែលនាងទៅមើលទៅគឺបោះចែកនឹងឯងដែលគេសុំទោសម៉ាយ៉ាហើយគេក៏ភ្ញាក់អសិដ្ឋានឲ្យម៉ាយ៉ាទៅជួបគេនៅថ្ងៃស្អែកផងដែរប៉ុន្តែមិនដឹងថាម៉ាយ៉ាទៅជួបអត់នោះទេហើយសម្បត្តិរបស់គេមិនមែនត្រឹមតែមានមួយច្បាប់នឹងទេណាហើយម៉ាយ៉ានាងក៏បានអនសម្បត្តិបន្តទៅទៀតសម្បត្តិនឹងផងដែរគឺ5ជុំណាគេសុំទោសម៉ាយ៉ាគេក៏បាននិយាយពីរឿងរ៉ាវដែលកើតឡើងកន្លងមកហើយគេក៏មិនចង់កុហកម៉ាយ៉ាដែរហើយគេហ្នឹងមិនហ៊ានប្រាប់ម៉ាយ៉ាពីការពិតទេនៅពេលដែលគេហ្នឹងនឹកឃើញអតីតកាលគេឈឺចាប់ខ្លាំងណាស់គេសង្ឃឹមថាម៉ាយ៉ាហ្នឹងយល់ពីគេហើយដោយសារតែម៉ាយ៉ាទេទើបគេហ្នឹងអាចរស់រានមានជីវិតធ្វើជាមនុស្សដូចសពថ្ងៃនេះពីប្រុសអាយ៉ា5ជុំគេបាត់បង់ម៉ាក់របស់គេហើយហើយគេមានតែម៉ាយ៉ាម្នាក់គត់ដែលគេហ្នឹងរលឹកនឹកឃើញបើសិនជាគ្មានម៉ាយ៉ាទៀតទេប្រហែលជា5ជុំគេមិនអាចនឹងរស់នៅលើភពផែនដីនេះផងក៏ថាបានលុះដល់ស្អែកឡើងម៉ាយ៉ាក៏បានទៅរក5ជុំនៅកន្លែងមួយហើយនៅពេលដែលម៉ាយ៉ាទៅដល់5ជុំគេសប្បាយចិត្តខ្លាំងណាស់ដែលម៉ាយ៉ាហ្នឹងព្រមមកជួបគេនៅពេលនេះហើយគេសុំទោសម៉ាយ៉ាហើយគេក៏បានប្រាប់ថាគេបានជាពាក់ម៉ាយ៉ាកាលពី20ឆ្នាំមុនដែលបានប្រាប់ថានាំនាងទៅរៀនធ្វើម្ហូបប៉ុន្តែពេលនេះគេក៏បាននាំនាងមកដែរប៉ុន្តែមកកន្លែងក្មេងៗធ្វើម្ហូបហើយក្មេងៗហ្នឹងក៏បានសុខចិត្តអីមកកាន់ម៉ាយ៉ាធ្វើឲ្យម៉ាយ៉ានឹងភ្ញាក់ផ្អើលខ្លាំងណាស់ហើយនាងរំភើបចិត្តមែនតើដែលនៅពេលដែលឃើញក្មេងៗគេមករៀនធ្វើម្ហូបអញ្ចឹងហើយម៉ាយ៉ាក៏សុខទៅកាន់5ជុំដាស់ហេតុអីក៏5ជុំនឹងក៏ហក់នាងអញ្ចឹងហើយ5ជុំក៏ប្រាប់វិញថាខ្ញុំគ្រាន់តែក៏ហក់ចំពោះឈ្មោះខ្ញុំតែប៉ុណ្ណោះប៉ុន្តែអ្វីៗគ្រប់យ៉ាងនៅពេលដែលខ្ញុំធ្វើជាមួយនាងគឺខ្ញុំនឹងធ្វើបិចិត្តរបស់ខ្ញុំគឺខ្លួនខ្ញុំផ្ទាល់តែម្ដងហើយ5ជុំគឺគេមានអារម្មណ៍ថាបាត់បង់អ្វីៗទាំងអស់ប៉ុន្តែនៅពេលដែលគេបានជួបម៉ាយ៉ាមានអារម្មណ៍ថាគេដូចបាននៅផ្ទះអញ្ចឹងហើយគេមានអារម្មណ៍កក់ក្ដៅខ្លាំងណាស់ហើយម៉ាយ៉ាវិញគេក៏បានអរគុណទៅ5ជុំផងដែរដែល5ជុំហ្នឹងជំរុញឲ្យនាងមានភាពក្លាហានឡើងហើយនាងមានឱកាសធ្វើអ្វីដែលនាងចង់បានហើយនៅទីបំផុតដល់ពួកគេទាំងពីរនាងក៏និយាយត្រូវរើគ្នាហើយនឹងយកចិត្តគ្នាផងដែរដោយសារតែពួកគេទាំងពីរនាងក៏លះស្រឡាញ់គ្នារៀងៗខ្លួនដែរហើយនៅទីបញ្ចប់នេះទៅពួកគេក៏បានថាគ្នាឡើងស្វីតឲ្យអ្នកទាំងអស់គ្នាមើលដែរណាហើយសាច់រឿងរបស់យើងគឺចាប់ត្រឹមហ្នឹងហើយហើយអេដមីនក៏អរគុណអ្នកទាំងអស់គ្នាដែលចាំតាមដានជាមួយអេដមីនតាំងពីថ្ងៃទី1ដល់ភាពបញ្ចប់ហើយអេដមីនក៏សូមជូនពរដល់អ្នកទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខចម្រើនដល់អ្នកទាំងអស់គ្នាណាអរគុណច្រើនបាយបាយ